بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. Bang on muslimin dan muslimat rom tiang tuntun dan je wekmen no knong kamithi bah yeung job ni. Assalamualaikum warahmatullahi wabarakatuh. Waalaikumsalam warahmatullahi. Ya alhamdulillah je betam. Ya som syukur plai no akun jupu Allah Subhanahu wa taala je mecah. Dai ban padal okah hai puok yeung khnyom ban មានឱកាសបានវិលត្រឡប់មកជួបពុះមួយអ៊ីស្លាមមិនតក់បងប្អូននៅក្នុងកម្មវិធីដែលរៀបចំឡើងដោយទូនទូនរបស់យើងនៅក្នុងវេទិកាអប់រំអ៊ីស្លាមគឺដើម្បីជាការដាស់រំលឹកគ្នាទៅវិញទៅមកតកតងទៅនឹងអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់ដែលជាសញ្ញាមួយចំនួនដែលបង្ហាញថាថ្ងៃគីយ៉ាម៉ាត់នឹងជិតមកដល់យ៉ាអញ្ចឹងអัลฮัมดุลิลลาห์កន្លងមកកម្មវិធីរបស់ទូនទូនរបស់យើងក៏បានលើកយកនៅសញ្ញាជាច្រើនយ៉ាសញ្ញាទូចទូចដែលបានកើតឡើងរួចមកហើយនឹងសញ្ញាទូចទូចដែលកំពុងតែកើតឡើងឬក៏វានឹងកើតឡើងយ៉ាហើយកាលពីកម្មវិធីពីសប្តាហ៍មុនទូនទូនដែលជាវិក្កមរបស់យើងគាត់ក៏បានលើកដែរលើកឡើងមកហើយដែរអំពីសញ្ញាធំធំណាសញ្ញាថ្ងៃគីយ៉ាម៉ាត់ដែលសញ្ញាធំធំនេះដែលនឹងកើតឡើងនេះដូចជាយើងបានលើកឡើងពីមេរៀនពីការពីលើកមុនគឺតកតនឹងការលេចចេញមកអ៊ីម៉ាមរបស់អ៊ីម៉ាមម៉ាឌីយ៉ាអัลฮัมดุลิลลาห์យើងទូនទូនរបស់យើងក៏បានរៀបរាប់ហើយដែរអំពីសញ្ញាទាំងអស់នោះអូហើយយើងដឹងហើយថាគោលបំណងទាំងអស់នេះគឺយើងដើម្បីឲ្យយើងទាំងអស់គ្នាមានការភ្ញាក់រលឹកនិងដាស់រំលឹកគ្នាអំពីថាថ្ងៃគីយ៉ាម៉ាត់វានឹងកើតឡើងហើយបង្ហាញថាវាពិតជានឹងកើតឡើងហើយវាក៏ជិតមកដល់ហើយដែរណាដោយដារ៉ាសូលុលឡោះសល្លឡោះអាឡៃហ្វាសាឡាំបានបញ្ជាក់ក្នុងហាឌីសថាបុអ៊ីសទូអានាវសាអាទូកាហតៃនេះណាដូចយើងបានដឹងហើយអំពីនាប៊ីបានបញ្ជាក់ថាគេបានចាត់តាំងខ្ញុំមកមានន័យថាតាំងពីរ៉ាសូលុលឡោះសល្លឡោះសាឡាំកើតជារ៉ាសូលមកហើយនៅថ្ងៃគីយ៉ាម៉ាត់គឺប្រៀបបានដូចជាម្រាមដៃទាំងពីររបស់គាត់ដៃជើងអល់និងដៃកណ្ដាលមានន័យថាចិត្តមែនតើអូអញ្ចឹងយើងនឹងហើយពីសម័យរ៉ាសូលុលឡោះសល្លឡោះអាឡៃហ្វាសាឡាំមកដល់សម័យនេះគឺវាអស់រយៈពេល1443ឆ្នាំទៅហើយអញ្ចឹងមានន័យថាតាំងពីរ៉ាសូលុលឡោះសល្លឡោះអាឡៃហ្វាសាឡាំកើតមកណាហើយនបីថាគេចាត់តាំងគាត់ជារ៉ាសូលនេះណាហើយនៅថ្ងៃគីយ៉ាម៉ាត់នេះគឺជិតមែនទែនអញ្ចឹងរ៉ាសូលុលឡោះបានកន្លងផុតទៅណាតាំងពីសម័យនោះមកមកដល់ឥឡូវវា2000ឆ្នាំជាងទៅហើយយ៉ាអញ្ច
ចឹងហើយបានថាការដាស់រំលឹកគ្នានេះគឺដើម្បីឲ្យយើងទាំងអស់គ្នាមានការភ្ញាក់រលឹកនិងខិតខំធ្វើអាម៉ាល់អ៊ីបាដនិងខិតខំប្រតិបត្តិតាមអ្វីដែលអល់ឡោះស៊ូបហានវតាឡាបានបង្គាប់ប្រើនេះដោយសារថ្ងៃគីយ៉ាម៉ាត់វានឹងកើតឡើងដែលមិនអាចជៀសផុតបានឡើយដូច្នេះយើងត្រូវតែត្រៀមលក្ខណៈដើម្បីថ្ងៃនោះអញ្ចឹងនៅក្នុងយប់នេះដែរគឺយើងនឹងលើកឡើងអំពីអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់នៅក្នុងចំណោមអាឡាម៉ាត់ធំណាដែលលេចចេញនោះដែរគឺការលេចចេញរបស់ Dajjal ហ៎ការលេចចេញរបស់ Dajjal ហ៎អញ្ចឹងមុននឹងលិនចូលដល់ប្រធានបទនឹងជួបជាមួយនឹងទូនទួននៃជីវិតក្មេងរបស់យើងនៅក្នុងជប់នេះគឺលិនសូមជួបជាមួយនឹងទូនទួនរបស់យើងបន្តិចសិនដើម្បីបញ្ជាក់ថាតើស្ថានភាពខាងគាត់តាក់ទងទាំង Wi-Fi ឬក៏សេវាអីយ៉ាងម៉េចដែរហើយសុខភាពទូនទួននៅខាងនោះយ៉ាងម៉េចដែរយ៉ាសាឡាមអាឡៃគូមរ៉ាហ្មាតុលឡោះយ៉ាទូនទួនសុខសប្បាយទេអូនតឡោះអូយមសាឡាមអាឡៃគូមអាហាំឌីលឡោះគឺយើងអរគុណច្រើនណាយើងមានទូនអាប់ឌុលឡោះអាហាំឌីលឡោះនៅខេត្តតកែវហើយនឹងទូនរំលីមហម៉ាត់របស់យើងនៅខេត្តបាត់ដំបងទូនរំលីទូនយ៉ាកូបអញ្ចឹងដេសាពេលវេលាលិនសុំជួបទូនទួនរបស់យើងតែប៉ុណ្ណេះហើយសង្ឃឹមថាអ៊ីនសាអល់ឡោះដែលយើងនឹងជួបជាមួយនឹងពួកគាត់ណាដែលជីវិតខ្មុននៅក្នុងជប់នេះគឺម្ដងម្នាក់ម្ដងម្នាក់ដូចសំមួយដងអញ្ចឹងដល់សូមបញ្ជាក់ផងដែរថាដេជាលយើងនឹងហៅថាគឺជាបង្គោលមួយរូបដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានធ្វើការសាកល្បងនៅពេលដែលដេជាលចេញមកលេចចេញមកនោះហើយវាគឺជាអាឡាម៉ាត់នៃសញ្ញាធំដែលបង្ហាញថាថ្ងៃគីយ៉ាម៉ាត់នឹងជិតមកដល់មែនទែនហើយហើយយើងដឹងថាដាច់ជលវាគឺជាមក្លោកមួយដែលជាអល់ឡោះដែលអល់ឡោះសុផានូតាឡាសាក់លបងទៅចំពោះខ្ញុំរបស់គាត់មានហ្វិតណាស់ដ៏ធំបំផុតដែលកើតឡើងនៅលើផែនដីនេះគឺគ្មានហ្វិតណាស់ណាទៀតរញ៉េរញ៉ៃរបោកច្បល់វិកវនវឹកវណាធំជាងហ្វិតណាស់ដាច់ជលនោះទេយ៉ាដាច់ជលណាគឺជាហ្វិតណាស់ដែលយើងទាំងអស់គ្នាព្រួយបារម្ភណាដោយដែលរ៉ាស៊ូលឡោះសឡាហូអាឡៃសាឡាមបានបញ្ជាក់ក្នុងហាឌីសថារាល់រាល់បណ្ដានាវីទាំងអស់គឺតែងតែបំរាមមិនយុហាឌីរអ៊ុមាតហ៊ូអន្តរអ៊ុមាតហ៊ុមអ៊ុមាតហ៊ូនៅរាល់រាល់នាវីទាំងអស់គឺតែងតែរៀបរាប់ឬក៏និយាយប្រាប់អំពីភាពគ្រោះថ្នាក់ហ្វិតណាស់យ៉ាប្រមានទៅចំពោះអ៊ុមាតរបស់គាត់នីមួយៗគឺអំពីភាពរញ៉េរណៃ Vic Vo របស់ Dajjal យ៉ាហើយជាពិសេសគឺនបិយើង Sallallahu Alaihi Wasallam គឺមានការប្រមាននិងប្រាប់ឲ្យប្រាំទៀតអំពី Fitness របស់ Dajjal ដែលនឹងកើតឡើងនោះយ៉ាអញ្ចឹងបានយើងមើលក្នុង Hadith Rasulullah Sallallahu Alaihi Wasallam ប្រាប់ឲ្យយើងសុំឲ្យបានជិះវៀងអំពី Fitnati Dajjal ណានៅក្នុងសម្បះយ៉ាងរបស់យើងដែលជាវកទូមួយដែលអល់ឡោះសុបហានវតអាឡាសង្ឃឹមថាអល់ឡោះទទួលយកនោះគឺនៅក្នុងអត្តហ៊ីយ៉ាចុងក្រោយហ្នឹងណាពីថានៅពីដែលមុននឹងយើងឲ្យស្លាហ្នឹងអ៊ីសាតាឆាហដាអ៊ទហុមហ្វលយាសតៃឌីឡាមីន4ហ្នឹងយើងដឹងហើយហ្នឹងដែរណាពីថាឲ្យយើងសុំជិះវៀងអំពី4ប្រការនៅក្នុងនោះគឺ Fitnati Dajjal ណាគឺសុំឲ្យបានជិះវៀងអំពី Fitnah Dajjal ដែលនឹងលេចចេញមកយ៉ាអញ្ចឹងយើងដឹងហើយអំពីភាពគ្រោះថ្នាក់របស់ Dajjal
ដែលអល់ឡោះស៊ុបហានវតអាឡានឹងធ្វើការសាកល្បងទៅចំពោះខ្ញុំរបស់គាត់នៅអាខិរហ្សាម៉ានោះយ៉ាហើយយើងដឹងហើយថាស៊ីហ្វាត់លក្ខណៈរបស់ដាជាលដូចយើងតូនតូនឬក៏បងប្អូនយើងទាំងអស់ក៏បានជ្រាបហើយដែរអំពីស៊ីហ្វាត់មានតែលក្ខណៈរបស់ដាជាលយើងដឹងហើយគឺមានភ្នែកតែមួយណាណាចាហើយពិតប្រាកដណាអល់ឡោះស៊ុបហានតាឡាមិនមែនជាម្ចាស់អវ៉ាត់ណាដោយនប៊ីសល្លោះអាឡៃហ្សាឡាមបានចេះថាម្ចាស់របស់ណាមិនមែនមានភ្នែកម្ខាងដូចដាជាលទេអញ្ចឹងជួយគុំច្រឡំអីហេតុអីបាននប៊ីសល្លោះអាឡៃហ្សាឡាមបញ្ជាក់កន្លែងនេះគឺដោយសារតែដាជាលគឺអល់ឡោះស៊ុបហានហួតតាឡាបានផ្ដល់លក្ខណៈពិសេសមែនទេថាអល់ឡោះស៊ុបតាឡាបានផ្ដល់កុដរ៉ាត់គូវ៉ាសាភាពខ្លាំងបូកែនឹងឲ្យគាត់នឹងវាខ្លាំងពេកវាលឹះលុបពេកណាយើងដឹងហើយដល់ថ្នាក់ថាអ្វីវាអាចគេអាចពង្រោះមនុស្សដែលស្លាប់បានណាមនុស្សដែលដាជាលសម្លាប់ហ្នឹងគឺគាត់ឲ្យរស់ឡើងវិញគឺរស់ឡើងវិញណាណាដោយសារអល់ឡោះដោយគុណត្រាស់របស់អល់ឡោះស៊ុបហានដែលផ្ដល់ឲ្យគាត់យ៉ាហើយមានន័យថាឋានសួគ៌ sugar នៅក្នុងដាប់ដៃរបស់គាត់នរកានៅក្នុងកណ្ដាលដៃរបស់គាត់មានន័យគាត់ឲ្យបង្ហាញថានេះហើយគឺឋានសួគ៌គឺឋានសួគ៌ប៉ុន្តែឋានសួគ៌មិនជាឋានសួគ៌ពិតទេវាពិតវាគឺជានរកាតែប៉ុណ្ណោះហើយនរកាគឺជាឋានសួគ៌មានន័យថាច្បុកច្បល់គ្នាទាំងអស់ហោហើយយើងដឹងហើយគុណរដ្ឋដែលអល់ឡោះស៊ុបហានតាឡាឲ្យទៅលើគេនោះទៀតគឺនៅពេលដែលគេប្រើឲ្យមេឃនេះភ្លៀងគឺភ្លៀងតែម្ដងណាអូហើយប្រើឲ្យផែនដីនេះដោះដំណាំស្គមស្កៃណាចេញមកគឺមានន័យថាគេចង់បានអីគឺអល់ឡោះស៊ុបហានតាឡាបានផ្ដល់ឲ្យគេនៅគូវ៉ាសាដែលធ្វើឲ្យមនុស្សលំបាកនៅក្នុងការបែងចែកដូច្នេះហើយបានមានមនុស្សជាច្រើនដែលទូនទួនរបស់យើងនឹងបកស្រាយថាធ្វើមានន័យថាតាមដើរតាមដាជាលនោះយ៉ាអាមឌីលឡាអញ្ចឹងយើងដឹងហើយថាគោលជំនឿអាហ្លីសុនណាទីវលជាម៉ាទៅលើរឿងទាំងអស់នេះគឺយើងត្រូវអ៊ីម៉ានយើងជឿជាក់នៅអាហាឌីសដែលបានរាយការណ៍មកអំពីការលេចចេញមករបស់ដាជាលវាគឺយើងត្រូវតែអ៊ីម៉ានជឿហើយនឹងហ្វិតណាស់របស់ដាជាលនឹងកើតឡើងនៅអាខិរហ្សាម៉ានយ៉ាអញ្ចឹងយើងទាំងអស់គ្នាត្រូវតែអ៊ីម៉ានណាយើងជឿជាក់ទៅតាមអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាមបានរៀបរាប់ប្រាប់មកនៅក្នុងហាឌីសដែលត្រឹមត្រូវយ៉ាមិនមែនជ្រុលនិយមនៅក្នុងការជឿឲ្យតែឃើញអ្វីរៀងផ្លែកខុសពីធម្មតាឬក៏ដូចយើងបានដឹងហើយនៅសម័យឥឡូវណាអ្នកខ្លះចេះតែនិយាយថាអូនេះហើយដាជាលណាឃើញគាត់មានរូបឬក៏រូបផ្នែកម្ខាងឬក៏ចេះមួយគេថាអូននឹងហើយដាជាលណាអ្នកខ្លះថាត្រាក់តនឹងហើយដាជាលតែអីណាចង់និយាយរឿងវាច្រើនលិនមិនអាចលើកឡើងទេប៉ុន្តែយើងប្រយ័ត្ននៅក្នុងបញ្ហានេះណាយើងជឿដោយសារតែមានហាឌីសដែលត្រឹមត្រូវដែលបានរាយការណ៍មកអំពីនប៊ីសល្លឡោះអាឡៃហ៊ីសឡាមថាដាជាលអញ្ចឹងយើងត្រូវប្រយ័ត្នខ្លះនេះអញ្ចឹងដោយសារលិនមិនអាចបកស្រាយបានវេឆ្ងាយទីទេលិនសូមបង្វែរអារម្មណ៍បងប្អូនទាំងអស់ទៅជួបជាមួយនឹងទន្ទួនរបស់យើងម្ដងម្នាក់វិញដើម្បីឲ្យគាត់បកស្រាយជាលម្អិតទៅក្នុងបញ្ហានេះយ៉ាអញ្ចឹងអ៊ីនសាឡោះលិនសូមក្រុមអញ្ជើញ
វាគ្មិនរបស់យើងទីមួយគឺទួនយ៉ាកូបមូហាម៉ាត់ហ្សេនដែលគាត់នឹងបកស្រាយអំពីហ្វីតណាស់របស់ដេជែលនោះតើយ៉ាងម៉េចខ្លះហើយការដេជែលនោះលេចចេញមកពីកន្លែងណាយ៉ាអញ្ចឹងសូមគ្រប់អញ្ជើញគឺយ៉ាកូបហ្វលីតファដលមឈូរ៉ាន់ម៉ាជូរ៉ាបិស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមអលហាំឌូលីឡាហ៊ីរ៉ាប៊ីលអាលមីនវស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីហ៊ីលអមីនខាតមិននប៊ីយីននប៊ីណាមូហាម៉ាឌីវអាឡាអាលីហ៊ីវស្សហ្បីហ៊ីអេជម៉ាអ៊ីនអស្សឡាមអាឡៃគុមបារ៉ាហ្មាតុលឡាហ៊ីវបារកាតូអលហាំឌូលីឡាវអាឡៃគុមអស្សឡាមរ៉ាហ្មាតុលឡាសូមអរគុណដល់ខ្ញុំទួនអាបូបាកាមូហាម៉ាត់ដែលគាត់ជាអ្នកសម្របសម្រួលក្នុងកម្មវិធីយប់នេះហើយក៏សូមអរគុណដល់វេគមិនរបស់យើងពីររូបផ្សេងទៀតដែលមានអង្គទួនរំលីននិងអង្គទួនអាបូបាកាអង្គទួនអាប់ឌុលឡាដែលគាត់ទាំងពីរចំណាយពេលវេលាចូលរួមក្នុងកម្មវិធីយប់នេះផងដែរណាជាវេគមិនអលហាំឌូលីឡាហើយក៏លន់សូមថ្លែងអរគុណដល់មីមីអងអងមីមីនិងបងប្អូនទាំងអស់ដែលចូលរួមតាមដានស្ដាប់នៅក្នុងកម្មវិធីថ្ងៃជុំនេះអលហាំឌូលីឡាក្លៀកក្នុងឱកាសនេះលន់ក៏សូមចូលរួមបកស្រាយពាក់ព័ន្ធទៅនឹងហាឌីសនាប៊ីសល្លឡាហ៍អាឡៃហ៊ីវ៉ាសាឡាំដែលនិយាយអំពីបញ្ហារឿងដេជើលនេះដោយដែលអង្គទួនអាបូបាកាក៏លើកឡើងបាញ់បីនេះអញ្ចឹងគឺហ្វីតណាស់របស់ដេជើលគឺគ្រោះថ្នាក់បំផុតគ្រោះថ្នាក់មែនទែនសម្រាប់យើងជាអ្នកអ៊ីស្លាមប្រសិនណាបើសម្រាប់អ្នកដែលមិនមែនអ៊ីស្លាមនឹងវាជារឿងធម្មតាសម្រាប់គាត់ទេតែសម្រាប់យើងជាអ្នកអ៊ីស្លាមគឺហ្វីតណាស់របស់ដេជើលនេះគឺវឹកវរគឺធំធេងមែនទែនរហូតដល់ថ្នាក់នាប៊ីពីមុនមិនត្រឹមតែនាប៊ីមហាម៉ាត់យើងទេសូម្បីតែនាប៊ីពីមុនក៏ពួកគាត់ដាស់តឿនឬក៏ប្រមានអូម៉ាត់របស់គាត់នឹងឲ្យប្រុងប្រយ័ត្នពីរឿងដជើលនេះដែរណាប៊ីសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំប្រាប់ហាឌីសមួយកថាសល្លឡាម៉ាបាអ្សណាប៊ីយុនអ៊ីលអានザរ៉ាអ៊ុមម៉ាតហូអលអាបរអលកាឡាអាឡាអ៊ីនហូអាបរអ៊ីនវ៉ាអ៊ីនរ៉ាប់បាគុំឡៃសាប៊ីអាបរវ៉ាអ៊ីនបៃណៃហ៊ីបៃណៃណៃហ៊ីមកទូបុនកាហ្វីរកូរ៉ាហូលប៊ូខារីนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมประสาทามาบะอะซะมาบุอิซะนบีคือគ្មាននបីណាម្នាក់ដែលត្រូវគេបានចាត់តាំងមកនោះទេមានថាគ្មាននបីណាដែលអល់ឡាហ៍តាអាឡាចាត់តាំងមកនោះទេអ៊ីឡាអានザរ៉ាអ៊ុមម៉ាតហូអលអាបរអលកាザបនោះគឺមានតែគាត់ដាស់តឿនប្រមានអ៊ុមម៉ាតរបស់ពួកគាត់អំពីអ្នកដែលពិការភ្នែកអ្នកដែលភូតភរកុហកនោះគឺសំដៅទៅលើតាយើហ្នឹងហើយអាឡាអ៊ីននហូអាបរប៉ុន្តែគេនោះគឺជាមនុស្សពិការភ្នែកប៉ុន្តែសំដៅទៅលើដេជើលណាវ៉ៃណារ៉ាប់បាគុំឡៃសាប៊ីអាបរហើយប៉ុន្តែម្ចាស់របស់អ្នកមិនពិការភ្នែកនោះទេវ៉ៃណាបៃណៃណៃហ៊ីមកទូបុនកាហ្វីរហើយចន្លោះភ្នែកទាំងពីររបស់គាត់នឹងវាថាថ្ងាស់ណាមានសរសេរកាហ្វីរសរសេរពាក្យថាកាហ្វារ៉ូឬក៏កាហ្វីរអញ្ចឹងអ្នកអ៊ីស្លាមនៅពេលណាដែលតាន់គាត់នៅសម័យហ្នឹងចេះសូត្រចេះអានទាំងអស់ទោះបីជាពីមុនមកគាត់មិនចេះអានឬក៏គាត់ចេះអានក៏ដោយពេលហ្នឹងគឺគាត់ដឹងបរិយាថាម្នាក់ហ្នឹងជាតិចុះអញ្ចឹងហាឌីសនេះបង្ហាញថាម៉េចបង្ហាញថាហ្វីតណាស់ឬក៏ភាពវឹកវរភាពចលាចលដែលបង្កឡើងដោយដេជើហ្នឹងគឺវាធំធេងមែនទែនរហូតដល់ណាប៊ីពីមុនក៏ប្រមានអ៊ុម៉ាររបស់ពួកគាត់ឲ្យមានការប្រុងប្រយ័ត្នពីបុគ្គលម្នាក់នេះដែរNabi
Nabi sallallahu alaihi wasallam prabjon hadis moy tir kat hanche sallallahu alaihi wasallam innahu lam takun fitnatun fil ard mundhu razzar Allahu dhurriyat Adam a'zama min fitnat ad-dajjal rawahu ibn majah. Nabi sallallahu alaihi wasallam mi prasatha kmien fitna kmien phiep chalachal vok vo na muay chap tang pi Allah taala bangkaet monu rahot កូនចៅនប៊ីអាដាមរហូតមកនោះគឺធំជាងភាពចលាចលរបស់ដាជើនោះទេអញ្ចឹងចង់និយាយថាហ្វេតណាស់របស់ដាជើនគឺវាធំធេងមែនទែននប៊ីសល្លឡោហ្វេសាំប្រាប់នៅក្នុងកន្លែងនេះហើយនប៊ីយើងសល្លឡោហ្វេសាំបានប្រាប់អ៊ុម៉ាត់របស់គាត់ឲ្យមានការប្រុងប្រយ័ត្នពីបុគ្គលនេះនប៊ីប្រាប់ពាក់ព័ន្ធទៅនឹងស៊ីហ្វាតរបស់ម្នាក់ដឹងពាក់ព័ន្ធទៅនឹងរូបរាងពាក់ព័ន្ធទៅនឹងពណ៌គេហៅថាស៊ីហ្វាតអ្វីផ្សេងផ្សេងគឺនប៊ីប្រាប់ទាំងអស់ពាក់ព័ន្ធទៅនឹងបុគ្គលម្នាក់នេះដើម្បីឲ្យអ៊ុម៉ាត់របស់គាត់មានការប្រុងប្រយ័ត្នខ្លួនពេលណាដែលវាចេញលេចចេញមកឃើញស៊ីហ្វាតអញ្ចឹងដឹងថាម្នាក់ហ្នឹងទៅយកបណ្ដោះកុំតាមអស់ដឹងច្បាស់មែនទេយ៉ាកុំតាមយ៉ាកុំតាមអញ្ចឹងបុគ្គលម្នាក់នេះដែលជាទៅយកនេះលេចចេញឡើងនៅក្នុងតំបន់មួយគេហៅអស្បាហាននៅក្នុងប្រទេសអ៊ីរ៉ង់វាកាត់ចេញនៅក្នុងតំបន់អេសបាហាននៅកន្លែងខរ៉ាសានព្រោះតែខរ៉ាសាននេះវាជាដូចយើងនិយាយថាជាស្រុកយល់ក៏ជាឃុំអញ្ចឹងខរ៉ាសានណាអាដល់ពេលអេសបាហាននេះវាជាឃុំមួយនៅក្នុងខរ៉ាសានហ្នឹងអញ្ចឹងតាជឿនេះចេញពីតំបន់ហ្នឹងកើតចេញពីតំបន់ហ្នឹងនៅក្នុងប្រទេសអ៊ីរ៉ង់ពុនណាប៊ីប្រាប់ទៅកង្កើតណាប្រាប់ទៅកង្កើតហ្នឹងយ៉ាងអញ្ចឹងក្តោបក្តាប់ទាំងប្រទេសអ៊ីរ៉ង់ប៉ុន្តែណាប៊ីក៏និយាយថាអលខរសានអញ្ចឹងណាយ៉ាហើយមានហាឌីសមួយជាហាឌីសដ ਾਈ ហខ្សោយបញ្ជាក់ប្រាប់ថាដំបងឡើយដជានេះអាអង្គតខ្លួនឯងជាអ្នកអ៊ីស្លាមឬក៏អំពីវនីវទៅរកអ៊ីស្លាមដាក់វ៉ាទៅរកអ៊ីស្លាមក្រោយមកទៀតអាអង្គតខ្លួនឯងនឹងជាណាប៊ីហើយក្រោយមកទៀតអាអង្គតខ្លួនឯងនឹងជាម្ចាស់បដោនឹងមានបញ្ជាក់អត្ថន័យយ៉ាងដូចនេះវ៉ាឡោតាអាឡាអាឡាំប៉ុន្តែអានឹងវាជាហាឌីសដ ਾਈ ហ្វទៅប៉ុណ្្នឹងឯងវាមិនមែនជាហាឌីសសហីហប៉ុន្តែប្រកត្រឹមត្រូវពីណាប៊ីសល្លឡោហ៍អាឡៃហ្វសាឡាមមកទេវាជាហាឌីសដ ਾਈ ហ្វហើយដជាលរស់នៅលើដុនយ៉ានេះចំនួន40ថ្ងៃវាមិនមែនមានថាចាប់ថ្នាក់ចាប់តាំងពីគាត់កើតមក40ថ្ងៃគាត់ស្លាប់ទៅវិញមិនមែនទេចាប់តាំងពីគាត់បញ្ចេញឥទ្ធិពលអាក្រក់របស់គាត់ចាប់តាំងពីគាត់អះអាងថាខ្លួនឯងជានប៊ីឬក៏ជាអល់ឡោះព្រោះជាម្ចាស់អះអាងថាខ្លួនឯងជាម្ចាស់ដូចយល់ដល់ដាក់អវាសគេទាំងអស់ដើម្បីឲ្យគេតាមខ្លួនឯងហ្នឹងដូចយល់ហើយរយៈពេលដែលម្នាក់ហ្នឹងរស់នៅលើដុនយ៉ានេះចំនួន40ថ្ងៃដូចលាននិយាយមែនចឹងនៅក្នុងហាឌីសនៅវ៉ាសបិនសម៉ានរ៉ាឌីយ៉ាឡោះអានហ្វីហ្ស ikr ad dajjal ان الصحابه قالوا يا رسول الله وما لبثه في الارض قال 40 يوما يوم كسنه ويوم كشهر ويوم كجمعه وسائر ايامه كايامكم قالوا يا رسول الله وما اسراعه في الارض قال كالغيث اذا استدبرته الريح فياتي على قوم فيدعوهم فيؤمنون به ويستجيبون له فيأمر السماء فتمطر والارض فتنبت رواه مسلم الحديث
นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมปรับหะดีษนี้ก็ท่านเช่ก็เป็นเรื่องดัจจาลนะแต่เป็นนบีก็เรื่องดัจจาลจังซอฮาบะห์ได้คุยสดับก่อนนั้นก็มีจงงอซูนบีเพลียมศ็อลลัลลอฮุอะลัยฮิวะซัลลัมศ็อลลัลลอฮุอาจารย์จังเยท่านเช่นบีก็อดบัดสมนุ้ยเป็นน่ะดาซอฮาบะห์ซูก็ฉลายบ่ก็ดังก็ฉลายบ่ก็อดังแต่ก็รงจังวะฮีพี่อัลเลาะห์ซุบฮานะฮูวะตะอาลามาปន្តែយើងមួយចំនួនណាពេលណាដែលគេសួរអត់ហ៊ានឆ្លើយប្រាប់គេទេអត់ប្រាប់គេទេអាហ្នឹងគឺអត់ត្រូវតាមកាហៅតាអ៊ុស្លូបរបស់ណាប៊ី sallallahu alaihi wasallam នេះទេណាប៊ីនិយាយពាក់ព័ន្ធទៅនឹងរឿងតាជើស្រាប់តែសហាបតក៏មានចងល់លើកជាសំណួរមកសួរណាប៊ីភ្លាម sallallahu alaihi wasallamقال يا رسول الله وما لبثه في الارض يا رسول الله តើរយៈពេលដែលម្នាក់នឹងរស់នៅលើលោកីនេះប្រមាណតើគេថាប្រមាណថ្ងៃប្រមាណខែប្រមាណឆ្នាំអីចឹងសួរនប៊ី sallallahu alaihi wasallam យ៉ា قال 40 يوما នប៊ីក៏ថារយៈពេលត្រឹមតែ40ថ្ងៃទេយោមុនកសនតិនវយោមុនកសហរិនវយោមុនខជុំអវសៃរអាយាមីហីកាយាមីគុណាប៊ីកថាថ្ងៃដំបូងរបស់ដាជលហ្នឹងគឺស្មើហ្នឹងមួយឆ្នាំមានថារយៈពេលវិយូព្រោះរយៈពេលមួយថ្ងៃមួយយប់24ម៉ោងដូចតែយើងដឹងហើយយប់ថ្ងៃ12ម៉ោងយប់12ម៉ោងហើយអញ្ចឹងទាំងថ្ងៃទាំងយប់24ម៉ោងហើយដល់ពេលសម័យតាជើលចេញមកនោះមួយថ្ងៃមួយយប់មិនមែន24ម៉ោងទៀតទេរហូតដល់មួយឆ្នាំមានតែយូរមែនទេមានថាព្រះអាទិត្យហ្នឹងតម្រាំវិលិចហ្នឹងរហូតដល់មួយឆ្នាំមែនទេបានវិលិចរហូតអស់បានអស់មួយថ្ងៃហ្នឹងយោមុនកសនទីវយោមុនកសហរិនហើយថ្ងៃអស់មួយថ្ងៃទៀតថ្ងៃបន្តមកទៀតគឺស្មើនឹងរយៈពេលមួយខែមានថាយូរស្មើនឹងមួយខែវយោមុនខយូមួយហើយថ្ងៃទី3របស់តាជើហ្នឹងគឺស្មើនឹងមួយចំអាត់មួយអាទិត្យវសៃរអាយាមីហីកាយាមីគុំហើយថ្ងៃផ្សេងផ្សេងរបស់តាជើដែលនៅសេសសល់ទៀតគឺដូចជាថ្ងៃយើងអញ្ចឹងមានន័យថា24ម៉ោងអស់មួយថ្ងៃមួយយប់24ម៉ោងអស់មួយថ្ងៃមួយយប់រហូតដល់ត្រឹម40ថ្ងៃគឺតាជើនឹងត្រូវវិនិច្ឆ័យហើយនឹងត្រូវស្លាប់ជាមិនខានយ៉ាកាលវ៉ាម៉ាអ៊ីស្រាអ៊ូហ៊ូហ្វីលអរអាដបេលឺណាប៊ីនិយាយថាចំនួន40ថ្ងៃអញ្ចឹងសាហាបតរ៉ាឌីអល់ឡោះអានហុំក៏សួរបន្តសួរណាប៊ីតទៅទៀតវ៉ាម៉ាអ៊ីស្រាអ៊ូហ៊ូហ្វីលអរយារ៉ាស៊ូលឡោះតើម្នាក់ហ្នឹងធ្វើដំណើរលឿនយ៉ាងម៉េចចង់និយាយសួរពាក់ព័ន្ធនឹងរយៈពេលចម្ងាយដែរម្នាក់ហ្នឹងធ្វើដំណើរព្រោះម្នាក់ហ្នឹងធ្វើដំណើរទៅដល់គ្រប់ទីកន្លែងទាំងអស់ទីកន្លែងទាំងអស់ណាក៏ទៅដល់ដែរម្នាក់ហ្នឹងទៅយល់ណារឿងនិយាយរឿងទៅយល់យ៉ាពួកតិចលលើខាងទេណាប៊ីសសាមបច្ចៈប្រាហើយដល់ពេលអញ្ចឹងសួរណាប៊ីថាយារ៉ាស៊ូលឡោះតើម្នាក់ហ្នឹងធ្វើដំណើរលឿនយ៉ាងម៉េចកលកលហ្វៃសិឥដាស្តឥដាស្តបារតហ៊ូអរិយណាប៊ីក៏ធ្វើការប្រៀបធៀបដូចជាទឹកភ្លៀងដែលខ្យល់បក់មកយ៉ាងលឿនយ៉ាងខ្លាំងមានន័យថាម៉េចមានន័យថាតាជើលវាទៅដល់ក្នុងរយៈពេលខ្លីបំផុតទៅបីជានៅកន្លែងឆ្ងាយក៏ដោយពួកសម័យមុនវាឲ្យមានកប៉ាល់ហោះទេយ៉ាអត់មានកន្ទុំរុយអត់មានគេហៅថា
លឿនដូចយើងសម័យនេះទេប៉ុន្តែណាប៊ីធ្វើការប្រៀបធៀបណាពេលណាដូចជាទឹកភ្លៀងវាភ្លៀងមកអញ្ចឹងហើយខ្យល់បក់មកយ៉ាងខ្លាំងទឹកភ្លៀងវាទៅលឿនអញ្ចឹងពេលថាដែលយើងវាទៅដល់យ៉ាងលឿនបំផុតទោះបីជានៅកន្លែងឆ្ងាយក៏ដោយអញ្ចឹងអាចថាលឿនជាងយន្តហោះទៀតជិះវាអីលឿនយកហ្នឹងយ៉ាឆាឡោះហ្វាយតិអាឡាកោមិនហ្វាយដៅហ៊ុំហ្វាយមីនូនប៊ីវយស្តជីប៊ូនឡាដល់ពេលម្នាក់ហ្នឹងទៅរកអ្នកផ្សេងដើម្បីដាក់វ៉ាព្រោះវាចេញមកវាចេញដើម្បីដាក់វ៉ាឲ្យគេតាមអានេះណាបង្កហ្វេសណាស់ធំបំផុតអាហ្នឹងហ្វាយដៅហ៊ុំដាក់វ៉ាគេឲ្យគេទទួលស្គាល់តែខ្លួនឯងនឹងជាម្ចាស់ហ្វាយមីនូនប៊ីពួកគេទាំងអស់គ្នាគឺជឿតាមម្នាក់ហ្នឹងព្រាមតើហ្វាយស្តជីប៊ូណឡាទទួលយកនៅអ្វីដែលដាក់ the journal អំពីវនីយមានថា the journal អានតខ្លួនឯងជាម្ចាស់ពួកគេទាំងអស់គ្នានៅពេលហ្នឹងជឿតាម the journal ព្រាបហើយអមរសាមាអហ្វតុមទៀតគាត់ហ្នឹងបានបញ្ជាមេឃឲ្យភ្លៀងភ្លៀងភ្លៀងបាទវានេះមិនមែនស្ពិនភ្នែកទេណាអត់ទេមិនមែនលេខប៉ាហ៊ីមិនមែនស្ពិនភ្នែកទេអានេះហ៎ឃើញច្បាស់ច្បាស់បងអល់ឡោះឲ្យមិនមែនមូអ៊ីសាទេបើមូអ៊ីសាទអានឹងចេញពីណាប៊ីចេញពីរ៉ាសូលអានឹងមូអ៊ីសាទដូចជាណាប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមសាឡឡោះអាគាត់មានមូអ៊ីសាទច្រើនណាប៊ីមូសាដែលយើងធ្លាប់ដឹងណាគាត់មានដបងបោះដបងចេញពីពោះអានឹងមូអ៊ីសាទមិនមែនស្ពិនភ្នែកទេពោះចេញពីណាប៊ីចេញពីរ៉ាសូលតែអានេះទៅយើនេះប្រើមេឃឲ្យភ្លៀងវាមិនមែនពីមូអ៊ីសាទទេណាវាជាអ្វីដែលអល់ឡោះអាឡាសាឡបងនៅសម័យហ្នឹងភេទស្នះរបស់ដេជាអល់ឡោះឲ្យអញ្ចឹងចង់ដឹងថាតើអ្នកណាជឿតាមដេជាអ្នកណាមានជំនឿលើអល់ឡោះអ្នកណាមិនមានជំនឿលើអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាវលអរដហ្វតាំបុតហើយវាបញ្ជាដីឲ្យចេញថាឡាដំណាំដំដោះដីក៏ចេញដំណាំដំដោះព្រៀមតាមបញ្ជារបស់ដេជាអញ្ចឹងមនុស្សពេលណាឃើញភ្នែកអញ្ចឹងពិសេសបំផុតអ្នកដែលមិនមានជំនឿនឹងអល់ឡោះហើយនឹងរ៉ាសូលទេជឿតាមហើយសុបបដើខណៈដែលខ្លួនដែលម្នាក់ហ្នឹងអះអាងថាជានប៊ីអីជាអល់ឡោះជាម្ចាស់ហ្នឹងយកចាំទៅហ្វេសណាស់របស់វាធំខ្លាំងហ្នឹងវាអត់ដូចជាណាំរូតដែលលិនសំបើពងចោតតិចណាតែបើរឿងយូរតិចអ៊ីនសាឡោះប៉ុន្តែសំបើពងចោតតិចយ៉ាចឹងវាអត់ដូចណាំរូតមានកាន់អានដែលជាស្ដាច់នៅក្នុងសម័យហ្នឹងសម័យនប៊ីអ៊ីប្រាហ៊ីមអាឡៃសឡាមអះអាងថាខ្លួនឯងជាម្ចាស់ណាអលមតរអ៊ីលឡាឌីហាជាអ៊ីប្រាហ៊ីមហ្វីរ៉ាប៊ីហ៊ីអានអាតាហ៊ូឡាហ៊ុលមុលអ៊ីសកាលអ៊ីប្រាហ៊ីមរ៉ាប៊ីយឡាឌីយូហ៊ីវយូមីតកាលអានអ៊ូហ៊ីវអ៊ូមីតអញ្ចឹងកាន់ណាំរូតមានកាន់អាននេះអះអាងថាខ្លួនឯងជាម្ចាស់ប៉ុន្តែអត់ដូចដាជើលទេដាជើលនេះឲ្យឃើញភ្នែកស្ដាច់ណាំរូតបេកានអានមិនមែនឲ្យឃើញភ្នែកទេអញ្ចឹងហ្វេសណាស់របស់វាវាធំជាងអាហ្នឹងទៅទៀតណែហើយដូចជាហ្វីរ៉ាអូនអញ្ចឹងហ្វីរ៉ាអូនអះអាងថាខ្លួនឯងជាម្ចាស់ ما علمت لكم من إله غيري យើងមិនដែលដឹងថាពួកអ្នកមានម្ចាស់ក្រៅពីយើងទេយើងអាចដែលដឹងទៅសោះបណ្ដោយមានថាម៉េចមានថាវាហ្វីរ៉ាអូននេះអះអាងថាខ្លួនឯងជាម្ចាស់ប៉ុន្តែហ្វេសណាស់របស់ហ្វីរ៉ាអូននេះអត់ដូចជាហ្វេសណាស់របស់ដាជើលទេ
្វិតណះរបស់ដជាធំសម្បើមមែនទេនៅពេលណាដែលតាន់សម័យហ្នឹងបើចឹងណាបើយើងមិនមានជំនឿលើអល់ឡោះហើយមានជំនឿលើរ៉ាសូលពិតប្រាកដទេច្បាស់ជាតាមដជាហើយពួកឃើញភ្នែកប្រើមើលឲ្យភ្លៀងភ្លៀងដូចណាធ្វើបានឲ្យមនុស្សគ្រប់ទៅបបកហើយទៅបបកយ៉ាត្រូវតែបានទេយ៉ាមានឲ្យមនុស្សស្លាប់រស់ឡើងវិញបានយ៉ាឲ្យមនុស្សស្លាប់រស់ឡើងវិញបាននៅក្នុងហាឌីសនប៊ីសុលសាមជាប្រាហេដីឥឡូវមើលបើដីប្រើឲ្យចេញបន្លែបង្ការដំណាំដំដោះចេញមកភុចភុចប្រើឲ្យឃើញភ្នែកចេញណាមិនជឿហើយបើម្នាក់នឹងអត់មានជំនឿលើអល់ឡោះផងនឹងជឿលើតែយើបាត់ហើយទៅកន្លែងកន្លែងមួយកន្លែងយើអត់មានមនុស្សនៅឬស្ងាត់ហ្នឹងប្រើដីឲ្យបញ្ចេញកណប់ចេញកណប់មកបដាយភ្លាតាមបញ្ជារបស់តាជលហ្នឹងអញ្ចឹងលោកចង់និយាយថាហ្វិតណាស់របស់វាគឺធំធេងមែនទេធំណាស់ណាយ៉ាធំណាស់ធំមែនទេអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នដូចឡាននិយាយមកអញ្ចឹងណាវីប្រាប់ទាំងអស់ពាក់ព័ន្ធទៅនឹងរឿងស៊ីហ្វារបស់តាជលវាអញ្ចេះមួយអញ្ចេះពីរវាយ៉ាងមកចំណាយគឺណាវីប្រាប់ដើម្បីយើងប្រុងប្រយ័ត្នពេលណាដែលយើងជួបដឹងអូអានឹងតាជលបាទយ៉ាហ្នឹងហើយវាមានក្នុងហាឌីសមួយប្រាប់ទៀតប្រាប់ថានៅកន្លែងណាក៏ដោយក៏តាជលទៅដល់ដែរទៅដើម្បីដាក់អវ៉ាអ្នកផ្សេងឲ្យតាមវាដាក់អវ៉ាអ្នកផ្សេងឲ្យទទួលស្គាល់ថាម្នាក់ហ្នឹងជាម្ចាស់នៅក្នុងហាឌីសហ្វាទីម៉ាបិនទីកៃសរ៉ាឌីយ៉ាឡាហ៊ូអានហាអានានប៊ីសល់ឡាឡាហ៊ូអាឡៃហ៊ីវ៉ាសល្លាមកាលសណឡាឡាហ៊ូអាឡៃقال الدجال فأخرج فأسير في الأرض فلا أدع قرية إلا هبتها في 40 ليلة غير مكة وطيبة فهما محرمتان علي كلتاهما كلما أردت أن أدخل واحدا أو واحدة منهما استقبلني ملك بيده سيف سلطان يصدني عنها وإن على كل نقب منها ملائكة يحرسونها لكم حديث رواه مسلم បន្តែឡានអត់លើកឡានបកប្រែទាំងអស់ទេណាឡានបកប្រែតាំងទីទេនេះយ៉ាលោកហាឌីសអ្មីហ្វាទីម៉ាប៊ីនទីកៃសរ៉ាឌីយ៉ាឡាហ៊ូអានហាណាប៊ីសល្លាឡាហ៊ូអាឡៃហ៊ីវ៉ាសាលឡាមប្រាប់ថាឈុំណាឈុំកលដាជាលដាជាលបាននិយាយព្រោះនេះណាប៊ីនិយាយប្រាប់ថាដាជាលវានិយាយអញ្ចឹងពេលណាដែលវាចេញមកវានឹងនិយាយអញ្ចឹងនេះណាប៊ីប្រាប់ពាក្យសម្ដីពាក្យសម្ដីដែលវាគង់នឹងនិយាយفأخرج فأسير في الأرض ខ្ញុំនឹងចេញទៅមានថាចេញរៀបតបាត់ពេញនឹងទាំងអស់នឹងតែចេញរៀបតបាត់ពេញនឹងទាំងអស់នឹងតែចេញ Inshallah ហើយទូលកុំ Inshallah Inshallah ហើយ Inshallah សន្តិទេ Inshallah ដែរចិត្តចាប់ហើយចិត្តចាប់ Inshallah ចង់អត់ស្រួលដូចថ្ងៃមុនសញ្ញានេះសញ្ញាចិត្តចាប់ហើយអត់ដែរទៅក៏តបានបន្តែសញ្ញានេះជិតចាប់ហើយអ៊ីនសាឡោះយ៉ាយ៉ាអ៊ីនសាឡោះ فلا ادع قريه الا هبتها في 40 ليله គ្មានភូមិស្រុកណាមួយទេលើកលែងតែយើងទៅដល់ភូមិស្រុកហ្នឹងនេះសម្ដីរបស់នប៊ីសាមប្រាប់ថាដាជាលវានិយាយអញ្ចឹងបណ្ដោយតើណាគេទៅដល់ដែរយ៉ាទៅដល់ فلا ادع قريه الا هبتها في 40 ليله غير مكة وطيبة លើកលែងតែមកកាស់ហ្នឹងមកទីណាតែប៉ុណ្្នឹងអ៊ីនសាឡោះកន្លែងហ្នឹងទុកឲ្យអង្គទួនរំលីឬក៏អង្គទួនអាប់ដុលឡាគាត់នឹងធ្វើការសេចក្ដីគាត់បោះស្រាយយ៉ាបោះស្រាយអ៊ីនសាឡោះអញ្ចឹងឡើយចង់និយាយថាអញ្ចេះថា
គ្រប់ទីកន្លែងទាំងអស់ដាច់យកនឹងវាទៅដល់ទៅដល់ហើយវានឹងអស់ទាញវានឹងដាវ៉ាអ្នកដែលនៅតំបន់ហ្នឹងឲ្យតាមវាទាំងអស់ហើយចង់ប្រសិនណាបើយើងមិនមានជំនឿច្បាស់លាស់នឹងអឡាតអឡាទេយើងប្រហែលជាធ្លាក់ចូលនៅក្នុងហ្វីតណាស់របស់វានោះហើយហើយហ្វីតណាស់របស់វាទៀតនោះគឺវាមានសូរ្យការបស់វាហើយនរការបស់វាដូចអង្គនអប៊ូបាកាក៏លើកឡើងមិញណាក្នុងហាឌីសនេះបញ្ជាក់ប្រាអដ្ដាជាលអាវរវ عين الجسرى جفال شعر جفال شعر معه جنة فجنة معه جنة ونار فناره جنة وجنته نار رواه مسلم មានថានប៊ីសល្លឡោះអាឡៃហិវសាលាមានប្រសាសន៍ថាអត់ដាជាលអាវនុអៃនលយូស្រដាជាលនឹងពីការភ្នែកខាងឆ្វេងខាងឆ្វេងប៉ុន្តែក្នុងអាទេផ្សេងប្រាប់ថាខាងស្ដាំអាទេផ្សេងណាប្រាប់ថាខាងស្ដាំប៉ាទេនេះប្រាប់ថាខាងឆ្វេងទេយូហ្វាលុឆារីសក់ច្រើនសក់សក់ក្បាលនឹងច្រើនម៉ាហូជនទួនណាម្នាក់នឹងមាននរកាមានសុរ្ហ្គាមកហ្វណារហូជនណាណារការបស់ម្នាក់ហ្នឹងគឺជាសុរ្ហ្គាទេហ្វជនទហូណារហើយសុរ្ហ្គារបស់ម្នាក់ហ្នឹងគឺជាណារការចង់និយាយថាវាមានទឹកពីរទឹកមួយក្តៅទឹកមួយត្រជាក់អញ្ចឹងអាទឹកក្តៅរបស់ម្នាក់ហ្នឹងគឺជាទឹកត្រជាក់ទេឯទឹកត្រជាក់របស់ម្នាក់ហ្នឹងគឺជាទឹកក្តៅណាវីសល្លឡោះសាំប្រាប់អ៊ូម៉ាត់របស់គាត់នោះណាក៏ដោយដល់តាន់ហេតុការបែបហ្នឹងចូលឲ្យគេជ្រើសរើសយកអាក្តៅទៅអាហ្នឹងវាត្រជាក់ទេនៅវិសលឡោះសានប្រាប់ក្នុងអត្ថន័យហាឌីសអញ្ចឹងអញ្ចឹងមើលនឹងភ្នែកទៅឃើញនរកាឃើញសុរ្ហ្គារបស់វាបដ ாய் អ្នកណាប្រឆាំងនឹងវាបោះចូលទៅក្នុងនរកាដែលឃើញនឹងទៅតាមប៉ុណ្ណឹងទឹកត្រជាក់ឯឯអ្នកណាដែលតាមគឺបោះចូលទៅក្នុងកន្លែងថាសុរ្ហ្គារបស់ម្នាក់ហ្នឹងរបស់វាហ្នឹងណាបើតាមប៉ុណ្ណឹងក្តៅអញ្ចឹងអានឹងហ្វិតណាស់ធំមែនទេភាពចរាចរឬក៏វឹកវររបស់ម្នាក់ហ្នឹងគឺធ្ងន់ណាស់មិនមែនទេដែលនៅវាស្ដាំប្រាប់អ៊ូម៉ាត់របស់គាត់ឲ្យមានការប្រុងប្រយ័ត្នហើយអឺទូយកុបអរគុណច្រើនដេសាពីលីរបស់យើងចើខើញហើយនៅសល់វិកមិនយើង2នាក់ទៀតអញ្ចឹងសូមគុណសង្ខេបអរគុណច្រើនអញ្ចឹងសូមប្រហែលជាហាឌីសមួយទៀតណាអ៊ីនសាឡោះនឹងបញ្ចប់ណាយ៉ាយ៉ាអរគុណឥឡូវ8:50នាទីបាទនប៊ីសល្លឡោះអាសានប្រាំហាឌីសមួយទៀតកថាអញ្ចឹងវិញមានហ្វីតណាទីហ៊ីអាយដាជាលអាយកូលលអារ៉ាប៊ីអារ៉ាអៃតាអ៊ីនបាអស្ទូលាកអបាកវអុមមកអតាស្ហដូអានីរ៉ាប់ប៊ុកហ្វាយកូលណាមហ្វាយតាមាសូលលហ្វាយតាមាសូលលហ្វាយឆៃតានានហ្វីសូរ៉ាត់អប៊ីហ៊ីវអុមមីហ៊ីហ្វាយកូលានយ៉ាប៊ុនៃអ៊ីតបាហូហ្វាអ៊ីនហូរ៉ាប់ប៊ុករ៉វ៉ាហ៊ូប៊ុនម៉ាជាអានេះធ្ងន់ណាស់នេះអានេះមានជំនួយពីអ៊ីប្លីសឆៃតានវាមិនត្រឹមតែហ្វីតណាស់របស់វាតែប៉ុណ្ណឹងទេវាថែមទាំងអ៊ីប្លីសឆៃតានជួយវាទៅទៀតដើម្បីអីដើម្បីឲ្យមនុស្សសាស្ត្រទាំងអស់នៅពេលហ្នឹងអ្នកដែលមានជំនឿនឹងអល់ឡោះនឹងរសើបប្រកបប្រហែលជាទៅផ្លូវហ្នឹងហើយប្រហែលវល់ឡោះអាហ្នឹងគួរមានអីមានអ៊ីប្លីសឆៃតានជួយទៀតជួយឲ្យតាជើលកាន់តែមានឥទ្ធិពលជួយឲ្យតាជើលហ្នឹងមើលទៅឃើញទៅអស្ចារ្យបណ្ដោយអញ្ចឹងយើងមើលហាឌីសនេះនប៊ីសល្លឡោះអាលៃហិវប្រាប់វិញណាមានហ្វីតណាទីពិតណាស់ក្នុងចំណោមហ្វីតណាស់ឬក៏ភាពចលាចលភាពវឹកវររបស់តាជើលហ្នឹងគឺមានច្រើនក្នុងហ្នឹងមានអាយកូលលអារ៉ាប់ម្នាក់បុគ្គលតាជើលហ្នឹងនិយាយទៅកាន់អ្នកជនបទអ្នកស្រែចម្ការ
أرأيت إن بعثت لك أباك وأمك أتشهد أني ربك؟ أنا جور كي يمي برسنة بكنيوم أوي أبوك مداي ربان نيك دائس لاب تحاي نوك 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 كنيوم أوي قوات تنقبي نيك نوك روح لان وين ta nè chưa khi ông ta khi ông mới chìm mà chả hoa à ta sẽ đưa anh đi rập bộ ta nè hiện từ tua score thay dương nâng chìm mà chả rập ai nhở à và sau này bây giờ ai thua ai cùng ai ai đã slap ta hai đứng ruột làng quanh bàn chửi xua nè kia xua nè cho nó bọt xua nè sai chấm ca أرأيت إن بعثت لك أباك وأمك أتشهد أني ربك فيقول نعم មានអ្នកនឹងឆ្លើយថាបានពិតប្រកបណាប្រសិនណាបើឲ្យឪពុកម្ដាយរបស់ម្នាក់នឹងឡើងពិតប្រកបមែនគឺជឿថាមិនអង្គជាម្ចាស់បណ្ដោយហ្វាកហ្វាយ៉ាកូលូណាមហ្វាយ៉ាតាមាសលូលហូសៃតានានហ្វីសូរ៉ាតអាប៊ីហ៊ីវ៉ាអ៊ុមមីហ៊ីហ្វាយ៉ាកូលាដល់ពេលហ្នឹងសៃតានពីរនេះអឺម្នាក់នឹងតំណែងខ្លួនជាឪពុករបស់អ្នកសាចំការហ្នឹងអែសៃតនម្នាក់ទៀតតំណែងខ្លួនជាម្ដាយងើបចេញពីកបោតំណែងខ្លួននេះអានេះមិនមែនឪពុកម្ដាយរបស់ម្នាក់ហ្នឹងដែលស្លាប់ទៅហើយងើបចេញមកពីកបោពិតប្រកបពិតអត់ទេអានេះអ៊ីបលីសសៃតនតំណែងខ្លួនជាឪពុកម្ដាយរបស់ម្នាក់ហ្នឹងងើបចេញពីកបោមកហើយម្នាក់ហ្នឹងឃើញអញ្ចឹងសុតសាតហ្នឹងបងអូសុតសាតសុតសាតមែនទេអីមិនមែនស្ពិនទេសុតសាតបាទហើយដល់ពេលអញ្ចឹងក៏ហ្វាយ៉ាកូលានទាំងពីរនេះឪពុកម្ដាយដែលជាអ៊ីបលីសសៃតានទាំងពីរនេះដែលតំណែងខ្លួនមិញហ្នឹងហ្វាយ៉ាកូលាននិយាយថាអញ្ចឹងយ៉ាប៊ូនីណែកូនសម្លាញ់អ៊ីតបាហូហ្វេនហូរ៉ាប៊ុកតាមគេទៅម្នាក់ហ្នឹងជាម្ចាស់របស់ឯងហើយតាមគេទៅអ៊ីបលីសសៃតានជំរុញឲ្យម្នាក់ហ្នឹងមានឥទ្ធិពលកាន់តែខ្លាំងជំរុញម្នាក់ហ្នឹងឲ្យមានកាហៅថាអឺចង់និយាយប្រៃអ៊ីបលីសយើមាននឹងមានប្រជាប្រៃឲ្យគេតាមច្រើនដោយសារអ៊ីបលីសសាតានជំនួយផងដែរអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នណាហើយពិសេសបំផុតយើងត្រូវតែសូត្រសុំរូអពីអល់ឡោះសម្បត្តិឲ្យជាឆ្ងាយពីហ្វីតណាស់របស់វាដែលនប៊ីសឡឡោះហ្វៃសាំប្រាប់យើងពេលណាដែលយើងសម្បាយ៉ាងជាប់មុននឹងយើងឲ្យសាឡាមណាសូត្រដូអានឹងទៅاللهم إني أعوذ بك من عذاب جهنم ومن عذاب القبر ومن فتنة المحيا والممات ومن شر فتنة المسيح الدجال سو دعاء تو من نجع أو سلام نا تو بي شيء صباح يان فردو كداوي صباح يان سنان كداوي من أو سلام سو أنن سن يا كم تان أو سلام سو أنن سن سو هاي هاي إن شاء الله جام يان أو سلام كداوي روح فتنة رب أبي كل كم تين من تين جن ما دا قلنا نحن سوم أعطى ترين مسن هذا وصلى الله على نبينا محمد وعلى عليه وصحبه والسلام عليكم ورحمة الله وبركاته وعليكم السلام جزاك الله خيرا شيخكم ما شاء الله كن شان تجكوب دائما وإياكم شيخ رملك تأتون نن فتنة دجال هاي نن كان لاين چين رباح دجال كدو جي رجع بيل نكا سنع نو رو كو فوكا وقوك وو بان كو فتنة هنو لو پاين دي دال خنوم رباح الله سبحانه وتعالى نيه يا ហើយអរគុណច្រើនទួយកោបយ៉ាតាពិតអ្វីដែលទួនត្រូវលើកឡើងគឺវាមាននៅសល់ច្រើនទៀតណាប៉ុន្តែសារពេលវេលាមានកំណត់គាត់សូមស្រេចតែប៉ុណ្្នឹងសិនដោយសារយើងនៅជួបទួនរបស់យើងចំនួន2នាក់ទៀតយ៉ាអញ្ចឹងបន្ត
ទៀតគឺលនសូមអញ្ជើញទួនវាគ្មិនរបស់យើងទួនអាប់ឌុលឡោះអ៊ីស្ម៉ាអ៊ីលអ៊ីនសាអល់ឡោះគាត់នឹងបកស្រាយអ៊ីនសាអល់ឡោះតកតងទៅនឹងតើអ្នកណាទៅដែលជាមនុស្សប្រភេទណាខ្ញុំអល់ឡោះប្រភេទណាដែលជាអ្នកតាមឌីជែលមុនដំបូងគេណាយើងតាមច្រើនជាងគេហើយនឹងទីតាំងមួយចំនួនដែលឌីជែលមិនមានលទ្ធភាពនៅក្នុងការចូលទៅដល់កន្លែងនោះទេណាចៅទូរទស្សន៍គាត់នឹងបកស្រាយនៅលើពីបញ្ហានេះអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងសូមគ្រប់អញ្ជើញទូរទស្សន៍បរិយាទៅផុតالحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته أكون الأستاذ أبو بكر نيا سمو عبد الله لكم كم تيني أكون أجبو تون ياكو محمد زين بان لك لك بق سراي بق ماي هاي أوي دايلن لك ما نيجي نكو សត្វមាននៅក្នុងហាដីសបរសូលហាដីសបរសូលឡោះសុលឡោះអាឡៃវ៉ាសឡាមហើយក៏អូស្តាសយ៉ាកូបគាត់បកស្រាយសើទៅអស់ទៅហើយយ៉ាអញ្ចឹងលិនចូលរួមជាមួយនឹងទួនទួនវាគ្មិនយើងបន្តិចបន្តួចតែប៉ុណ្ណោះអ៊ីនសាអល់ឡោះអញ្ចឹងអំពីបញ្ហាអ្នកដែលតាមពួកដេជើលដូចអន្តួនគាត់បានលើកឡើងមកហើយគឺអ្នកដែលគ្មានជំនឿហើយអ្នកដែលអត់ស្គាល់អល់ឡោះសុបហានូវ៉ាតាឡាច្បាស់លាស់អញ្ចឹងនៅក្នុងហាឌីសនប៊ីយើងមហាសុលឡោះអស្ចារ្យគាត់បានប្រាប់ហើយម្ចាស់របស់អ្នកមិនមែនខ្វាក់នោះទេមិនមែនជាអ្នកដែលខ្វាក់ភ្នែកនោះទេអញ្ចឹងដេជើលអល់ឡោះសុបហានូវ៉ាតាឡាគាត់ពិការភាពពិការភ្នែកម្ខាងអញ្ចឹងប្រសិនបើយើងអត់មានអ៊ីម៉ានអល់ឡោះស៊ុបហានូវ៉ាតាឡាហើយយើងអត់ស្គាល់អល់ឡោះស៊ុបហានូវ៉ាតាឡាច្បាស់លាស់មានថានឹងជឿទៅចំពោះដាជើឲ្យនឹងធ្លាក់ក្នុងហ្វីតណាស់របស់ដាជើនឹងដូចវាដើររៀបត្បាតពេញផែនដីចូលមកក្នុងផែនពេញផែនដីដើរដាក់វ៉ាអំពីអំនាវឲ្យជឿទៅចំពោះវាដាជើលអញ្ចឹងបើសិនកន្លែងហ្នឹងយើងស្គាល់អល់ឡោះសុបហានូវ៉ាតាឡាច្បាស់លាស់តាក់ទងទៅហេតុនឹងអល់ឡោះសុបហានូវ៉ាតាឡាច្បាស់លាស់យើងជឿអល់ឡោះសុបហានូវ៉ាតាឡាខុសអំពីមនុស្សលោកខុសអំពីថ្មីជួយនៅក្នុងហាឌីសមួយលិនសូមលើកឡើងនៅក្នុងមស្នាត់អ៊ីម៉ាមអះម៉ាត់អានអ៊ូស្មានប៊ីនអាប៊ីលអោសរ៉ាឌីយ៉ាឡោះអានណារ៉ាស៊ូលុលឡោះសលឡោះអាឡៃវ៉ាសឡាមកាលាអត្តរូអត្តបាអ៊ីលដាជាលអលយូហូឌូវ៉ាននីសាមានន័យថានៅក្នុងអ៊ីម៉ាមមស្នាត់អ៊ីម៉ាមអះម៉ាត់អំពីអ៊ូស្មានប៊ីនអាប៊ីអោសរ៉ាឌីយ៉ាឡោះអានបានប្រកាសថារ៉ាស៊ូលុលឡោះសលឡោះអាឡៃវ៉ាសឡាមគាត់បានមានប្រសាសន៍ថាភាគច្រើនអ្នកដែលតាមដាជាលគឺពួកយេហ៊ូដពួកយេហ៊ូឌីអញ្ចឹងមិនមែនត្រឹមតែពួកយេហ៊ូទេអ្នកដែលដូចទួនទួនគាត់បានលើកឡើងហើយអ្នកដែលគ្មានអ៊ីម៉ានក្នុងឡោះសុបហានូវ៉ាតាឡាប៉ុន្តែនៅក្នុងហាឌីសនេះគឺភាគច្រើនអ្នកដែលតាមពួកដាជាលគឺពួកយេហ៊ូដហើយនិងស្ត្រីយ៉ាوفي حديث عن أنس بن مالك الذي رواه مسلم في صحيحه أن رسول الله صلى الله عليه وسلم قال يتبع الدجال من يهود
Asbahan sab'un alfan alaihim toyalisah. Mini ta nek da tam puak Yahud ke ampi puak nek da tam Dajjal lu ke ampi puak Yahudi dal mau pi tambon muoy da chmua tha Asbahan. ចឹងកន្លែងតំបន់នេះគឺឧស្តាសគាត់បានបញ្ជាក់ប្រាប់ហើយវាគឺជាតំបន់មួយដែលស្ថិតនៅក្នុងប្រទេសអ៊ីរ៉ង់ចឹងតំបន់ស្ថិតពួកយេហ៊ូឌីក៏ប៉ុន្តែស្ថិតពួកយេហ៊ូឌីរស់នៅក៏ប៉ុន្តែអ្នកដែលតាមនេះនៅក្នុងហាដីសនេះគឺបន្តាមចំនួនត្រឹមតែ70,000អ្នកគ្នាទេ70,000មានតែ70,000អ្នកគ្នាតាមពួកដាជាលហ្នឹងហើយអ្នកតាមហ្នឹងគឺវាមានសាលពាក់នៅលើស្មាអញ្ចឹងតយយ៉ាលីសានេះវាជាសម្លៀកបំពាក់ដាច់ដលៃឬក៏សាលដែលមានលក្ខណៈដាច់ដលៃសម្រាប់ពួកវាតែម្ដងអញ្ចឹងតំបន់អេសបាហានឬក៏អេសហ្វាហានមានអសបនិងអសហ្វាអាចបានដូចគ្នាអញ្ចឹងអ្នកដែលតាមពួកហ្នឹងគឺអ្នកដែលគ្មានអ៊ីម៉ានក្នុងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាអ្នកដែលអត់ស្គាល់អល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាច្បាស់លាស់ហើយអ្នកដែលតាមដាជាលទៀតនោះគឺអ្នកដែលពួកយេហ៊ូឌីហើយនឹងស្ត្រីស្ត្រីហើយចំណែកទឹកដីដែលដាជាលមិនអាចចូលទៅបានអញ្ចឹងមានន័យថាដាជាលវាអាចចូលក្រុមតំបន់ជន់ក្រុមតំបន់ទាំងអស់ដើម្បីបង្កភាពបឹកបោដើម្បីដាក់វ៉ាស់ឲ្យមនុស្សលោកទៅតាមវាអញ្ចឹងដោយអង្គទួនក៏បានបញ្ជាក់ឲ្យថាការដែលហ្វីតណាស់របស់តាជើនវាខ្លាំងខ្លាយទីបំផុតអញ្ចឹងលុនមិនចាំបាច់ត្រូវលើកឡើងទៀតទេដើម្បីកុំឲ្យខាតពេលអញ្ចឹងតំបន់ដែលដែលយើងមិនអាចចូលបាននេះគឺទឹកដីមកកាសនិងទឹកដីម៉ាទីណាទឹកដីម៉ាទីណាអញ្ចឹងអូស្តាសយ៉ាកូបគាត់ក៏បានបញ្ជាក់ដាលេលផងដែរអាឡអង្កោប៊ីលម៉ាទីណាមឡាអ៊ីកាឡាយ៉ាដខូលូហាអតតោនវ៉ាឡាដាជាលអញ្ចឹងនៅក្នុងតំបន់នៃទឹកដីម៉ាទីណាហ្នឹងគឺមានមឡាអ៊ីកានៅចាំការពីជឹងមិនអាចក្នុងតំបន់ហ្នឹងគឺមិនអាចចូលបានទេជំងឺមួយដែលមួយឈ្មោះថាតអ៊ូនហើយនឹងដេជលគឺមិនអាចចូលបានទេនៅក្នុងហាឌីសមួយទៀតរបស់ស៊ុនានតារមីស៊ីវ៉ាម៉ាសិតអ៊ីម៉ាមអាហ្មាត់បានបញ្ជាក់ថាយ៉ាទីអ៊ុលម៉ាស៊ីហ៍មីនគីបលិតម៉ាស្រិកម៉ាស៊ីហ៍នៅទីនេះគឺម៉ាស៊ីហ៍ដេជលមិនមែនម៉ាស៊ីហ៍អ៊ីសាទេអញ្ចឹងម៉ាស៊ីហ៍មានពីរម៉ាស៊ីហ៍អ៊ីសាវាមកពាក្យម៉ាសាហាមានថាបាថាយ៉ាំសាយ៉ាំសាមានន័យថានៅពេលដែលនប៊ីអ៊ីសាគាត់យកដៃទៅជូតនៅលើក្បាលជុកលែងណាដែលមានជំងឺនឹងអាចជាសះស្បើយប៉ុន្តែម៉ាស៊ីហ៍របស់ដាជាលនេះគឺសំដៅទៅលើភ្នែករបស់វាក្បាលមួយចំនួនអញ្ចឹងវាចេញមកអំពីទិសខាងកើតវិញមកទៅអលម៉ាឌីណាហើយក៏មករបស់វាគឺដាច់ឈ្មោះទៅក្នុងទឹកដីម៉ាឌីណាហត្តាអ៊ីដាជាឌូប៊ូរុយហត់តឡកុលម៉ាឡាអ៊ីកាទៅនៅពេលដែលចូលទៅ
ក្រោយដល់ដល់ខាងក្រោយភ្នំរហូតគឺម្លាយកាត់ចាំស្ទាក់ផ្លូវមិនអាចចូលទៅបានទេហើយបានបង្វែរទិសដៅរបស់វាទៅទិសសានទៅខាងសានអញ្ចឹងនៅហ៊ូណាលីកាយូឡាក់ហ៊ូណាលីកាយូឡាក់នៅតំបន់សានហើយគឺជាតំបន់ដែលត្រូវដេជើលនោះវិនិច្ឆ័យអន្តរាយចុះណាប៊ីអ៊ីសានឹងសម្រាប់ដេជើលនៅសានហ្នឹងនៅក្នុងអាទិ៍មួយទៀតដែលបានបញ្ជាក់ថាឡៃសាមីនបាឡាឌីនអ៊ីឡាសយតូហ៊ូអ៊ដ-ដាជ្ជាលអ៊ីឡាមក្កាវ៉ាល់មឌីណាបឡៃសានកបុនមីនអង្កោបីហាអ៊ីឡាអាលីហ៊មាឡាកាហាហ្វីនស្តាហ្រូស៊ូហាហ្វាយ៉ាន់ជីលុលបិលសាបកាហ្វាតរជូហ្វុលមឌីណាទូប៊ីអាហ្លីហាសាឡាសារ៉ាជាហ្វាតយ៉ាខ្រូជអ៊ីឡៃហ៊មីនហាគុលកាហ្វីរិនវ៉ាមូណាហ្វិកមានន័យថារាល់តំបន់ទាំងអស់រាល់ប្រទេសទាំងអស់គឺដេជើលគេអាចចូលទៅបានមានលទ្ធភាពចូលទៅបានជន់នៅលើទឹកដីនោះបានលើកលែងតែទឹកដីមកកាស់ហើយនិងទឹកដីម៉ាឌីណាទេគឺអល់ឡោះសុបហានវតាឡាថែរក្សានេះគឺជានេះគឺជាហើយមួយដែលបញ្ជាក់ថាទឹកដីមកកាស់ទឹកដីម៉ាឌីណាវាមានហ្វាទីឡាត់ជាងទឹកដីណាណាទាំងអស់យ៉ាអញ្ចឹងយើងអាចបានដឹងហើយអំពីហ្វាទីឡាត់ទឹកដីមកកាស់ម៉ាឌីណាទូនទូនយើងក៏បាច់បានបកស្រាយច្រើនដែរមានបញ្ហាហ្នឹងក៏ប៉ុន្តែទន្ទឹមនឹងមានការចាញ់បោករបស់ Iblis យើងជឿទៅលើការអស់ទឿញជឿទៅលើការញុះញង់ជឿទៅលើការលាបពណ៌ជឿទៅលើកលល្បិចដែលគេចង់បំបត្តិពីហ្វាទីឡាត់ទឹកដីដល់ស្អាតស្អំទឹកដីមកកាស់ម៉ាឌីណាអញ្ចឹងសូម្បីហ្វីតណាស់ខ្លាំងយ៉ាងណាក៏ដោយมันអាចចូលបានទេក្នុងទឹកដីមកកាស់ម៉ាឌីណាalhamdulillah ចឹងយើងមើលឡើងហ្នឹងចឹងវ៉ាឡៃសាណកបុនមិនអង្កោបិហាអ៊ីឡា عليه ល malaka hafin tahrusuha រាល់ច្រករាល់ផ្លូវដែលដាជលចង់ធ្វើដំណើរឆ្ពោះទៅចូលទៅដីម៉ាឌីណាហ្នឹងគឺមានម្លាយកាត់ចាំការពីចឹងមានហេតុខ្លះផ្លូវមួយហ្នឹងមានម្លាយកាត់ពីរអ្នកនេះចាំការពីនៅទីនោះចឹងវារហូតដល់តំបន់មួយដែលឈ្មោះថាសេបខោះគឺមិនអាចចូលបានវានៅតំបន់ហ្នឹងវាជាចន្លងមួយនៅចិត្តទឹកដីម៉ាឌីណាមិនអាចចូលបានទេក្នុងតំបន់ហ្នឹងហើយទឹកដីម៉ាឌីណាក៏បានទឹកដីម៉ាឌីណាហ្នឹងរញ្ជួយញ័ររង្កើចឹង3ដងនៅពេលរញ្ជួយរង្កើគឺដើម្បីបញ្ចេញអ្នកដែលអាក្រក់ចេញពីទឹកដីមកកាស់ម៉ាឌីណាទាំងអស់ចេញពីទឹកដីម៉ាឌីណាទាំងអស់ខ្អែចេញហ្នឹងហើយខ្អែចេញហ្នឹងហើយចង់ឲ្យថាអ្នកដែលអត់មានភាពស្អាតស្អំនៅក្នុងខ្លួនពួកមូណាហ្វិកពួកកាហ្វេចេញមកទាំងអស់អត់នៅកើតទេអត់នៅកើតទេហើយស្អាតទឹកឯងអត់ស្អាតស្អំមិនកើតអល់ហាំឌីលឡាហ៎យ៉ាអញ្ចឹងនប៊ីគាត់ថាប្រសិនបើពួកនេះអាចស្លាប់បាននៅក្នុងទឹកដីម៉ាឌីណាចូលអ្នកស្លាប់ក្នុងទឹកដីម៉ាឌីណាអូឡូអត់កន្លែងផ្សេងអត់ប្រាប់ទេអញ្ចឹងកន្លែងផ្សេងដូចមិនប្រាប់ទេអញ្ចឹងណាមិនប្រាប់ទេអល់ឡូយ៉ាអល់ហាំឌុលឡាអញ្ចឹងយើងត្រូវមើលកន្លែងហ្នឹងហ្វាទីឡាត់ហ្វាទីឡាត់ធំទេណាយ៉ាអល់ឡូយ៉ាហ្វាទីឡាត់អញ្ចឹងបណ្ដឹងចេញអំពីអ្នកដែលគ្មានបំណងអ្នកដែលមានបំណងអាក្រក់ក្នុងចិត្តរបស់គេមិនល្អ
មូណាហ្វិកកាហ្វៀតចេញមកទាំងអស់អត់មិនអាចនៅនឹងបានទេអញ្ចឹងហាដិសនេះមិនសមបញ្ជាក់នៅមានហាដិសវែងបន្តិចទៀតប៉ុន្តែលិនសុំមិនលើកទេព្រោះថាអត្ថន័យរបស់វាស្តៀងគ្នាទេលិនក៏អាចនឹងជាប់ទៅហាដិសនឹងហើយហើយទុកឱកាសឲ្យទួនដូចថាតែពេលវេលាវារៀងទៅមុខហើយអញ្ចឹងទុកឱកាសពេលវេលាឲ្យឧស្តាស្រមលេងប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកន្លែងនេះទឹកដីម៉ាឌីណាមក្កាដែលយើងមិនអាចចូលបានទេហើយនៅមានព័ត៌មានឬក៏ការបង្ហោះនៅលើប្រព័ន្ធសង្គម Facebook ថាដេចើលចូលក្នុងទឹកដីមក្កាម៉ាឌីណាអញ្ចឹងវាផ្ទុយអំពីហាដីរបស់នប៊ីសុបសាទទន្ទឹមនឹងពេលហ្នឹងហើយយើងក៏បានចាប់អារម្មណ៍ថានេះជាការដែលគេមានល្បិចឬក៏គេនិយាយមនោគមវិជ្ជាយ៉ាងណាវឡអឡាំនៅដល់ដឹងតែយើងត្រូវដឹងកន្លែងហ្នឹងយើងអាចចូលទៅប្រកាសម៉ាឌីណាបាននេះយើងអញ្ចឹងឲ្យយើងដឹងកន្លែងហ្នឹងកុំឲ្យថាយើងចាញ់បោកធ្វើពិចារណាបានច្បាស់លាស់អញ្ចឹងហាដេសប៊ុននប៊ីមានហាដេសត្រឹមត្រូវតកតទៅនឹងតេជើយើងត្រូវតែមានជំនឿថាតេជើនឹងចេញមកក៏ប៉ុន្តែការជំនឿរបស់ពួកអលុសសិនណាវលយ៉ាងម៉ាត្រឹមអ្វីដែលនប៊ីយើងមកសលឡោះសលាំក៏បានបញ្ជាក់ Sifat របស់តេជើកន្លែងចេញបុតដេជើលពេលវេលាបុតដេជើលគាត់បានកំណត់ឲ្យអស់ហើយគាត់បានកំណត់ឲ្យអស់40ថ្ងៃទេសាឡាពេលចេញជូនតែគាត់ថាពេលដែលចាប់ដើមធ្វើ fitness ហ្នឹងគឺត្រឹម40ថ្ងៃទេហើយនៅក្នុងការប្រហោះ Facebook រាល់ថ្ងៃឃើញថាមានដេជើលចេញនៅទឹកដីមក្កាម៉ាឌីណាវាលើសពី40ថ្ងៃ40ថ្ងៃទៀតតែគាត់យកចំនួនមកពីណាយ៉ាអញ្ចឹងឡានលិនសូមបញ្ចប់សំដីបលិនត្រឹមនឹងហ្នឹងអញ្ចឹងសូមមកទុកឱកាសឲ្យស្ដាស់រំលីដែលអ្វីដែលគាត់មានជាមួយនឹងបងប្អូនយើងអស់គ្នាសូមអរគុណយ៉ាម៉ាសាឡោះអរគុណច្រើនអរគុណខៃរ៉ាន់អាហ្សានឡោះអាឡៃគុំស៊ីខ្សាកុលឡោះខៃរ៉ាន់អរគុណជូនអាប់ឌុលឡោះយ៉ាដែលបានបកស្រាយតកតងទៅនឹងអ្នកដែលតាមដែលជាលហើយនឹងកន្លែងទីតាំងដែលដែលជាលមិនអាចចូលបានឡើយណាគឺទីតាំងទឹកដីដ៏មហាពិសិដ្ឋដ៏មហាជ្រះស្អាតដែលអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាបានថែរក្សាយ៉ាដោយមឡាអ៊ីកាត់របស់អល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាយ៉ាអញ្ចឹងមានន័យថាខ្លឹមសារខ្លាំងមែនទែនណាអ្វីដែលទូនអាប់ឌុលឡោះបានលើកឡើងតកតងទៅនឹងរឿងរ៉ាវទាំងអស់នេះយ៉ាអញ្ចឹងដោយសារពីវេលាមានកំណត់លិនក៏សូមជួបជាមួយនឹងវាគ្មិនចុងក្រោយរបស់យើងគឺទូរ៉មលីដែលគាត់កំពុងតែរងចាំយ៉ាទូរ៉មលីអត់ទាន់ងុយអីណាទូរ៉មលីអិនសាអល់ឡោះចាំយូរពេកហើយទូរ៉មលីអីណាអិនសាអល់ឡោះអ្នកគាត់ចាំច្រើនយ៉ាអត់អីអិនសាអល់ឡោះអិនសាអល់ឡោះអីក៏សង្ឃឹមណាអញ្ចឹងតូនតូនបងប្អូនពលរដ្ឋអ៊ីស្លាមទីគ្រប់រាប់អានយើងបានឮយើងបានដឹងហើយអំពីភាព fitness វឹកវរចលាចលណាដែល digital គេចោះមកលើចេញមកលើផែនដីនេះណាអញ្ចឹងតើយើងមានអ្វីដើម្បីការពារនៅ fitness នោះណាហើយតើអ្នកណាដែលជាអ្នកសម្លាប់ digital អញ្ចឹងយើងដឹងថា digital ដូចជាមកលោកមួយទេណាវាជាវាក្លោកមួយដែលអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាផ្ដល់នៅ
មហាឫទ្ធិឬក៏ហៅថាភាពខ្លាំងពូកែរបស់វានេះគឺដើម្បីឲ្យវាសាកល្បងទៅចំពោះខ្ញុំរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាតែប៉ុណ្ណោះជាងវាមិនអាចរស់នៅកកលជាអមតៈយូរអង្វែងឡើយជាងវានឹងបាត់បង់វានឹងស្លាប់ទៅវិញអញ្ចឹងតើអ្នកណាដែលជាអ្នកមានលទ្ធភាពនៅក្នុងការសម្លាប់ Dajjal នេះអញ្ចឹងសូមទូនរំលីចូលខ្លួនដើម្បីបកស្រាយនៅក្នុងបញ្ហានេះយ៉ាសូមក្រុមជើញហ្វលីតហ្វាត់ដលមស្គូរ៉ុនម៉ាក់ជូរ៉ាយ៉ាកូនចាន់ទូនអបុបកាយ៉ាទូនរំលីហ្វាត់ដលអលហាំឌូលីលឡាហ៊ីរ៉ាប់ប៊ីលអាលាមីនវ៉ស្សាឡាតវ៉ស្សាឡាមអាឡាអិស្រាហ្វិលអានអំបីយ៉ាអ៊ីវ៉ាល់មូរសាលីនنبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته شكر شكر الله جمجح متى ما صلوات من السلام لنبي محمد صلى الله عليه وسلم صلى الله عليه وسلم تتونا مبركنا باربا يوم គឺរឿងហ្វិតណ៍ទៅដាច់ចាំទាំងដូចយើងបានដឹងទាំងគ្នាតាមរយៈការបកស្រាយរបស់ទូនទូនរបស់យើងដូចជាទូនអបវកើតទូនយ៉ាកូបហើយនឹងទូនអំដុលឡាអោះថាត្រាស់ដាច់ចាំនេះគឺជាហ្វិតណ៍ដែលធំជាងគេបំផុតនៅលើផែនដីនេះគ្មានហ្វិតណ៍ណាដែលធំជាងហ្វិតណ៍ដាច់ចាំនេះទេហើយដោយដែលទូនយើងបានបញ្ជាក់ប្រាប់ថារាល់នាវីទាំងអស់បានន័យថារាប់ចាំតាំងពីនាវីអាដាមបន្តមករហូតមកដល់នាវីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមសត្វតែបានសត្វតែបានបញ្ជាក់សត្វតែបានវេចញែកឲ្យយើងឲ្យអ៊ុម៉ាត់របស់ពួកគាត់ឲ្យប្រជាជាតិរបស់ពួកគាត់ប្រុងប្រយ័ត្នអំពីដាច់ចាប្រុងប្រយ័ត្នអំពីដាច់ចាដោយសារតែគឺជាហ្វិតណាស់មួយដែលខ្លាំងដែលសាហាវដែលសឹងតែបើយើងអាចនិយាយថាមនុស្សធម្មតាមិនអាចតទល់នឹងអាចទប់ទល់ជាមួយនឹងចិត្តណាស់នេះបានទេមិនអាចទប់ទល់ជាមួយនឹងចិត្តណាស់នេះបានទេហើយយើងក៏បានដឹងដែរថាណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់មានតួនាទីមួយគាត់ជារ៉ាសូលជាអ្នកនាំសារអំពីអល់ឡោះជាម្ចាស់ចន្ទੂនទីរបស់គាត់គឺប្រាប់មនុស្សរាល់ប្រការដែលល្អប្រាប់មនុស្សឲ្យប្រុងប្រយ័ត្នអំពីរាល់ប្រការដែលអាក្រក់អញ្ចឹងដោយសារហ្វិតណាស់ដាច់យ៉ាងនេះគឺជាហ្វិតណាស់ដែលខ្លាំងជាងគេរឿងដែលអាក្រក់ជាងគេបំផុតដូច្នេះរឿងនេះក៏មានការណែនាំអំពីព្យាការីយើងអំពីនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដើម្បីការពារអំពីហ្វិតណាស់នេះមួយដែរឃើញទេរឿងអីដែលរឿងផ្សេងផ្សេងគាត់អាចនិយាយបានក៏ប៉ុន្តែហ្វិតណាស់ដែលយើងដែលជាហ្វិតណាស់ខ្លាំងជាងគេបំផុតរឿងអីដែលគាត់មិនប្រាក់ដាច់ខាតគាត់ត្រូវតែគាត់ត្រូវតែប្រាប់អញ្ចឹងយើងចង់ដឹងថាតើការណែនាំរបស់នប៊ីយើងការណែនាំរបស់ព្យាការីយើងមួយម៉ាត់ sallallahu alaihi wasallam បានណែនាំរបស់គាត់បានណែនាំដល់អ៊ុម៉ាត់របស់គាត់ឲ្យធ្វើអ្វីខ្លះដើម្បីការពារខ្លួនអំពីដាច់ចាដើម្បីការពីអំពី fitness ដាច់ហើយ
ដាច់ចលនេះដោយដែលយើងបានដឹងដល់គ្នាតាមរយៈការបកស្រាយបើទួនទួនយើងថានឹងកើតមានឡើងនៅខែអាខិរសាម៉ាននៅសម័យកាលចុងក្រោយនៅសម័យកាលចុងក្រោយដែលនៅពេលដែលលេចរូបភាពនៃសញ្ញានេះឡើងហ្នឹងថ្ងៃកិយាម៉ាត់ហ្នឹងគឺគៀកមែនទែនហើយថ្ងៃកិយាម៉ាត់គឺគៀកមែនទែនហើយអញ្ចឹងនប៊ីយូមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាបានណែនាំអំពីប្រការមួយចំនួនដើម្បីយើងអនុវត្តដើម្បីការពារខ្លួនយើងជាការការពារខ្លួនយើងអំពីហ្វីតណេសដាច់ចាល់ប្រការទី1ដែលនាំឲ្យយើងអាចតទល់នាំឲ្យយើងអាចទប់ទល់ជាមួយនឹងហ្វីតណេសដាច់ចាល់ឬក៏អាចឲ្យយើងរួចផុតអំពីហ្វីតណេសដាច់ចាល់បានទី1គឺការអនុវត្តតាមច្បាប់អ៊ីស្លាមដែលត្រឹមត្រូវការអនុវត្តតាមគម្ពីរអាលកុរអានការអនុវត្តតាមសុណាររបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមពីព្រោះមានតែការអនុវត្តតាមពីរប្រការនេះទេទើបនាំឲ្យយើងអាចរួចផុតអំពីហ្វីតណេសដាច់ចាល់នេះបានទើបយើងអាចរួចផុតអំពីហ្វីតណេសដាច់ចាល់នេះបានព្រោះអ្នកដែលកាន់តាមពីរប្រការនេះគឺជាអ្នកដែលទទួលមរតកអំពីនប៊ីគឺជាអ្នកដែលទទួលមរតកអំពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាតរកទូហ្វីគុំអមរៃនីម៉ាអិនតមសតទុំប៊ីហ៊ីម៉ាឡាំតដិលលូបាឌីគីតាបឡោះវ៉ាសុនណទីមានន័យថាខ្ញុំបានបន្សល់មរតកដល់ពួកអ្នកនៅពីរប្រការដរាបណាពួកអ្នកបានអនុវត្តតាមពីរប្រការនេះពួកអ្នកនឹងមិនវង្វេងដាច់ខាតពួកអ្នកនឹងមិនវង្វេងដាច់ខាតទាំងពីរប្រការនេះគឺអីគេគឺគម្ពីររបស់អល់ឡោះជាម្ចាស់ហើយយ៉ាងហៅថាកូរអានហើយនឹងទី2គឺសុណាហ៍របស់ព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូច្នេះដើម្បីឲ្យយើងអាចការពារខ្លួនយើងអំពីហ្វីតណេសដាច់ចាល់បានលុះត្រាតែយើងព្យាយាមអនុវត្តតាមគម្ពីរអាកូរ៉ានព្យាយាមអនុវត្តតាមសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីឲ្យយើងអាចអនុវត្តតាមគម្ពីរកូរ៉ានបានដើម្បីឲ្យយើងអាចអនុវត្តតាមសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានលុះត្រាតែយើងប្រឹងប្រែងរៀនសូត្រផងដែរយើងប្រឹងប្រែងស្វែងរកអីលមូប្រឹងប្រែងស្វែងរកអីលមូអឺដូចតែមានហាឌីសមួយដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានលើកអំពីដាច់ចាល់ដែលមកគម្រាមបុរសម្នាក់ Shabab គម្រាមយុវជនម្នាក់ហើយយុវជនហ្នឹងគាត់មានចំណេះដឹងគាត់ដឹងថាវានេះគឺជាដាច់ចាល់អញ្ចឹងនៅពេលដែលដាច់ចាល់មកដល់វាប្រាប់ថាឯងត្រូវតែជឿអញអញត្រូវតែតាមអញទាំងវាថាបងយុវជនអ្នកហ្នឹងគាត់ឆ្លើយអញមិនតាមឯងទេឯងនឹងហើយគឺជាដាច់យល់ដែលណាប៊ីរបស់អញបានបញ្ជាក់ប្រាប់បានប្រាប់ឲ្យប្រុងប្រយ័ត្នអំពីរូបឯងហ្នឹងអញ្ចឹងសួរថាយុវជនម្នាក់ហ្នឹងគាត់អាចតទល់ជាមួយនឹងដាច់យល់បានដោយសារអីគឺដោយសារតែអីលមូដោយសារតែចំណេះដឹងដោយសារតែគាត់បានរៀនអំពីអ្វីដែលមាននៅក្នុងគម្ពីរអាល់កូរ៉ានរៀនអំពីអ្វីដែលមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាពិសេសតក្កនោះនឹងរឿងតាចាល់ហ្នឹងឯងជាពិសេសតក្កនោះនឹងរឿងតាចាល់ហ្នឹងឯងដោយដែលទូនយើងដូចជាទូនអពុវកាសហើយទូនអាយកោបានយល់ប្រាប់មិញថានៅលើខ្ញាស់វានឹងអានថាមានសរសេរថា
កាហ្វេអញ្ចឹងសួរថាអ្នកណាដែលអាចមើលឃើញដឹងថាកាហ្វេនឹងបានលុះត្រាតែម្នាក់ដែលមានជំនឿលុះត្រាអ្នកដែលមានអ៊ីម៉ានលុះត្រាអ្នកដែលមានអ៊ីលមូអ្នកដែលបានសិក្សាជ្រៅជ្រះអំពីគម្ពីរអាកូរ៉ានសិក្សាជ្រៅជ្រះអំពីសុនណាអ្នកដែលតាមគម្ពីរកូរ៉ាននិងអ្នកដែលតាមសុនណាអ្នកដែលតាមសុនណាដូច្នេះគឺខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយនឹងរំលឹកដល់បងប្អូនទាំងអស់គ្នាត្រូវព្យាយាមបង្កើនចំណេះដឹងរបស់យើងតាមបញ្ញាដែលប្រឹងប្រែងព្យាយាមជាពិសេសដោយសម័យកាលយើងនេះយើងមានការចែករំលែកចំណេះដឹងតាមរយៈប្រព័ន្ធបើទំនាក់ទំនងសង្គមច្រើនដូចជាតាមរយៈ Facebook ក៏ដោយតាមរយៈ YouTube ហើយនិងតាមរយៈប្រការផ្សេងផ្សេងទៀតឃើញថាយើងមានឱកាសច្រើនក្នុងការបង្កើនចំណេះដឹងរបស់យើងក្នុងការស្វែងយល់អំពីគម្ពីរអាកូរ៉ានក្នុងការស្វែងយល់អំពីសុណ្ណះអញ្ចឹងដើម្បីយើងការពារខ្លួនរបស់យើងអំពីហ្វិតនទុដយ៉ាលដើម្បីការពារខ្លួនរបស់យើងអំពីលឹងនរករបស់អល់ឡោះជាម្ចាស់យើងត្រូវតែបង្កើនចំណេះដឹងរបស់យើងតាក់ទងនឹងគម្ពីរអាកូរ៉ានហើយនឹងតាក់ទងជាមួយនឹងសម្ដេចរបស់នប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសល្លាមចំណុចទី2ដើម្បីឲ្យយើងអាចការពារខ្លួនយើងអំពីដាច់យើបាននោះគឺយើងសុំឌូអាយើងបួងសួងសុំឌូអាបាជាអំពីដាច់យើដោយដែលពិសេសគឺយើងសុំបញ្ជានៅក្នុងសបាយ៉ាងរបស់យើងដោយដែលទូនអពុបកាបានលើកឡើងចឹងថានប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសល្លាមលោកបានណែនាំអ៊ុម្មាត់របស់គាត់ឲ្យសុំបញ្ជាអំពី4ប្រការមុននឹងឲ្យសាឡាមនៅក្នុងសបាយ៉ាងរបស់យើងមុននឹងយើងឲ្យសាឡាមលោកបានណែនាំឲ្យយើងសុំបញ្ជាអំពី4ប្រការដោយដែលមានបញ្ជាក់នៅក្នុងហាឌីសរីវ៉ាយ៉ាត់របស់អ៊ីម៉ាមមូស្លីមថាអ៊ីដាតាឆាហាដាអាហាឌុគុំហ្វាលយស្តអ៊ីតប៊ីលឡាហ៊ីមិនអ៊ារបាយកូលូاللهم إني أعوذ بك من عذاب جهنم ومن عذاب القبر ومن فتنة المحيا والممات ومن شر فتنة المسيح الدجال من هذا من البيت دار من أكنون جنام بؤنة بان صوت تشهد هاي صوت تشهد هاي صوت التحيانا بيت صوت التحيانا جاك جو هاي نصالوات اي جاك جو آي كي سم بجيه جمعين الله أمبي بون بركا ទី1ដល់សូត្រថាអោអល់ឡោះជាម្ចាស់សូមបញ្ជារូបខ្ញុំអំពីអាដាបអាដាបណារកាសូមបញ្ជារូបខ្ញុំអំពីអាដាបឬក៏តនកម្មនៅក្នុងភ្នោសូមបញ្ជារូបខ្ញុំអំពីភាពចលាចលភាពវឹកវរនៃក្តីស្ងាត់ហើយនឹងក្នុងជីវិតរបស់ខ្ញុំហើយនឹងភាពវឹកវរដល់អាក្រក់បំផុតនៃដិតយ៉ាងនៃដិតយ៉ាងចឹង4ប្រការនេះគឺយើងត្រូវតែយើងថាយើងព្យាយាមប្រកាន់ឲ្យបានខ្ជាប់ប្រកាន់ឲ្យបានខ្ជាប់រហូតដល់មានអូឡាណាមួយចំនួននៅពេលដែលគាត់ដឹងថានរណាម្នាក់សម្បះយ៉ាងហើយអត់បានសុំ4ប្រការហ្នឹងទេអត់សុំបញ្ជាពី4ប្រការនេះទេគាត់ថានេះឯងគួរតែសម្បះយ៉ាងម្ដងទៀតណាគួរតែសម្បះយ៉ាងម្ដងទៀតបានទេវាមានសារៈសំខាន់ណាស់ប្រើគាត់ប្រើឲ្យសម្បះយ៉ាងម្ដងទៀតនេះមិនមែនបានន័យថាសម្បះយ៉ាងរបស់គាត់មិនសះទេក៏ប៉ុន្តែគាត់ចង់បង្ហាញអំពីសារៈសំខាន់នៃការសុំបញ្ជាអំពី4ប្រការហ្នឹងជាពិសេសគឺសុំបញ្ជាអំពី fitnat the jar បញ្ជាអំពី fitnat the jar អញ្ចឹងដូចដែលយើងបានដឹងហើយថាសម័យនេះគឺ fitnat វាកាន់តែច្រើនយើងមើលឃើញថាគ្រាន់តែ fitnat ដែលយើងមើលទៅធម្មតាសោះម្នាក់ៗតបដូចថាទប់ទល់អត់បានផងទប់ទល់អត់បានផង
រឿងអីដែលទម្រាំនឹងពេចថាទឹកដាច់យល់មកតើនៅណាម្នាក់ដែលគាត់អះអាងថាគាត់អាចទទួលបានអញ្ចឹងមិនប្រកាសថាយើងអាចទទួលបានទេជួនកាលយើងអាចថាចាញ់បោកការបោកប្រាស់របស់ឆៃតនចាញ់បោកការអូទីរបស់ឆៃតនចាញ់បោកការគំរាមកំហែងរបស់ដាច់យល់អញ្ចឹងដូចទូអ្នកគោក៏បានលើកឡើងមិញអញ្ចឹងថាដាច់យល់វាមកវាមានណារកាមានសុរកាអ្នកណាដែលអត់តាមវាវាទម្លាក់ចូលក្នុងណារកាបានហើយយើងនឹងឃើញក្នុងផ្នែកស្រស់ស្រស់តែម្ដងវាសម្រាប់វាបោះចូលក្នុងទឹកក្តៅវាបោះចូលក្នុងភ្លើងអ្នកដែលមិនតាមវាអញ្ចឹងសួរថាយើងអាចទប់អាចទ្រាំបានអត់យើងអាចតស៊ូប្រឆាំងមួយវាបានអត់មិនប្រកាសថាយើងនឹងអាចតស៊ូបានទេចឹងហើយបានជានបីយើងមហាម៉ាត់សល្លោះអាឡៃសល្លោះសល្លោះសំឲ្យបញ្ជាអំពីហ្វិតណេសដាច់យ៉ាងសល្លោះអំឲ្យបញ្ជាអំពីហ្វិតណេសដាច់យ៉ាងដូចហើយយើងឥឡូវនេះគឺជាសម័យការដែលវឹកវោហើយយើងមើលទៅចឹងយើងគួរតែប្រុងប្រយ័ត្នហើយស្គាល់តែបង្កើនការសំទុះរបស់យើងហើយជាពិសេសគឺការសំទុះបញ្ជាអំពីហ្វិតណេសដាច់យ៉ាងចំណុចទី3ថ្ងៃទី3ដើម្បីយើងអាចការពារខ្លួនរបស់យើងអំពី fitness ដែលយើងបាននោះគឺការទន្ទិញនៅអាយ៉ាត់ដែលមាននៅក្នុងសូរ៉ាអាល់កាហ្វីការទន្ទិញសូរ៉ាកាហ្វីអញ្ចឹងនបីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាសល្លឡោះហើយបានប្រើឲ្យសូត្រអាយ៉ាត់ប្រមាណអាយ៉ាត់ខាងដើមមុខខាងដើមសូរ៉ាកាហ្វីហ្នឹងនៅពេលដែលយើងបានជួបដែលចានៅពេលដែលយើងបានជួបដែលចាដោយដែលនបីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាលោកបានមានប្រសាសន៍ថាមិនអបរកាហ៊ូមិនគុំហ្វលយ៉ាក្រអាឡៃហ៊ីហ្វាទីហ៊ូសូរ៉ាទីលការរីវ៉ាយ៉ាអ៊ីម៉ាមមូស្លីមបានន័យថានោណាហើយដែលបាននោណាម្នាក់ក្នុងចំណោមពួកនេះបានជួបវាបានជួបណាគេបានជួបដែលចាហ្នឹងចូលឲ្យគេសូត្រដើមសុរោះកាហ្វីឲ្យសូត្រដើមខាងដើមសុរោះកាហ្វីហ្នឹងសូត្រដំបូងសុរោះកាហ្វីហ្នឹងដើម្បីអីដើម្បីការពារដំបូងប្រហែលអាយុដំបូងហ្នឹងឬក៏យើងអាយុដំបូងនៅក្នុងហាឌីសនេះបញ្ជាក់ថា10អាយុដំបូងបញ្ជាក់ថា10អាយុដំបូងដើម្បីការពារអំពីហ្វិតណេសដាច់យ៉ាងដូចជានៅក្នុងរវាយ៉ាត់មួយទៀតនៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមរបស់នេះថាមិនហាហ្វីដូ10អាយ៉ាតមិនអវលីសូរ៉ាទិលកាហ្វអូស៊ីម៉ាមីណេតដាច់យ៉ាងរវាយ៉ាត់នៃម៉ាមូស្លីមដូចនេះដែរមានន័យថានោះណាហើយបានទន្ទិញចាំ10អាយ៉ាតដំបូងនៃសូរ៉ាកាហ្វីគេនឹងអាចការពារអំពីហ្វិតណេសដាច់យ៉ាងបានទេណានឹងត្រូវបានអល់ឡោះជាម្ចាស់ការពារមិនឲ្យជួបនឹងហ្វិតណេសដាច់យ៉ាងហើយបើទោះជាជួបក៏គាត់អាចរួចផុតដែរគាត់អាចគេចផុតអំពីហ្វិតណេសដាច់យ៉ាងនេះផងដែរហើយនៅក្នុងសេចក្តីរាយការណ៍មួយផ្សេងទៀតបញ្ជាក់ថា10អាយុចុងក្រោយនៃសុរោះកាហ្វីអញ្ចឹងយើងជាយឹមទន្ទិញ10អាយុដំបូងឬក៏10អាយុចុងក្រោយហើយប្រសិនបើយើងអាចទន្ទិញចាំទាំងអស់នោះគឺជាការប្រសើរមែនទែនគឺជាការប្រសើរមែនទែនដូច្នេះខ្ញុំសូមរំលឹកដដែលការសម្រុកដល់ខ្លួនខ្ញុំផ្ទាល់ហើយបងប្អូនទាំងគ្នាគឺយើងត្រូវកំភ្លេចសោតស្រស់អាកាហ្វេពីព្រោះវានឹងអាចការពារខ្លួនយើងអំពីពិតនៅទិដ្ឋយើងហើយជាពិសេសគឺយើងសោតនៅក្នុងថ្ងៃយប់អាត់ហើយនឹងយប់យប់អាត់គឺជាថ្ងៃឬក៏គឺជាយប់ដែលល្អជាងគេបំផុតប្រចាំសប្តាហ៍គឺជាថ្ងៃដែលល្អជាងគេបំផុតប្រចាំសប្តាហ៍គឺថ្ងៃយប់អាត់នេះហើយអញ្ចឹងនរណាដែល
ហើយអ្នកណាដែលបានសូត្រស្រោះកាហ្វេនៅរៀងរាល់ថ្ងៃយប់ហ្នឹងគាត់នឹងទទួលបានពន្លឺទទួលបានការចងល់បង្ហាញអំពីអល់ឡោះជាម្ចាស់ដូចដែលមានបញ្ជាក់នៅក្នុងហាឌីសមួយថាអ៊ីនណាមកូរ៉ាមានកូរ៉ាសូរ៉ាតាហ្វីយ៉ូម៉ាល់យុមាអាបោអាឡូមីណាណូរម៉ាបៃណាល់យុមាតេនមានថានរណាហើយបានសូត្រស្រោះកាហ្វេនៅក្នុងថ្ងៃយប់ហ្នឹងគាត់នឹងត្រូវបានគេឲ្យពន្លឺដល់ប្រទីននៅពន្លឺដល់បាត់រវាងយប់អាត់ទាំងពីរនឹងបានគាត់នឹងទទួលពន្លឺហើយជាពិសេសគឺគាត់នឹងអាចការពារខ្លួនអំពី fitness ទៅជាហើយចំណុចទី4ទី4ដើម្បីការពារខ្លួនអំពី fitness ទៅជាគឺយើងត្រូវគិតឲ្យផុតពីតាជយើងកុំចង់ជួបវាប្រសិនបើយើងឮថាមានតាជើអញ្ចឹងប្រសិនបើអ្នកណាដែលមានអាយុកាលវែងអាចជួបជាមួយនឹងតាជើគឺគាត់ត្រូវតែកុំចង់ទៅជួបតាជើកុំឲ្យឮថាតាជើហ្នឹងអញ្ចឹងទៅតស៊ូតតាំងចង់សាអត់ទេកុំឲ្យសោះឃើញទេអត់ទេកុំចង់សាដូចដែលយើងនិយាយមិញអញ្ចឹងថាយើងមិនអាចធានាបានទេថាខ្លួនយើងហ្នឹងអាចតស៊ូជាមួយវាបានអាចប្រឆាំងជាមួយវាបានយើងអត់ដឹងទេជួនកាលទៅហ្នឹងត្រូវព្រោះវាដូចយើងនិយាយមិញអញ្ចឹងវាអាចធ្វើឲ្យមនុស្សស្លាប់បានអាចធ្វើមនុស្សរស់ឲ្យស្លាប់ហើយរស់ឡើងវិញក៏បានដែរឃើញទេដូចតែទូនយកគាត់លើកនិយាយមិញថាអាចធ្វើឲ្យឪពុកម្ដាយដែលបានស្លាប់ទៅហើយហ្នឹងឲ្យរស់ឡើងវិញអញ្ចឹងសួរថាអ្នកណាដែលមិនជឿដែលឲ្យធ្វើមនុស្សស្លាប់ហើយរស់ឡើងវិញសូម្បីតែដូចជាប្រមាណឆ្នាំមុនទូនអពុកការទូនទូនយកយាដែលមានដែលតបីនៅខាងបងឃុំណាមានអ្នកដែលអភិបាលជាជំងឺណាអូអាហ្នឹងយូអាហ្នឹងយូដែរនៅពេលដែលយើងប្រាប់ថាអូអាហ្នឹងគ្រាន់តែជារឿងមួយដែលអបីជំងឺអញ្ចឹងម្នាក់អត់ជឿទេយើងប្រាប់អត់ជឿទេបានតែខឹងជាមួយយើងទៀតយាហើយអញ្ចឹងគ្រាន់តែរឿងតិចតួចមកឬតូចតែផងគាត់ថាអញទៅភ្លុកទឹកភ្លុកដីទេទៅទៅងប់ទៅដល់ទៅវិញតែដើរបានពេលហ្នឹងផ្អើលមកវិញភ្លុកទឹកភ្លុកដីជឿមិនដើរចូលទៅពេលដែលទៅហ្នឹងងើបអត់រួចទេដើររួចទេពេលត្រឡប់មកផ្ទះវិញដើររួចរឿងនេះកន្លែងហ្នឹងទូរំលេលិនលិនសុំលិនសើចូលរួមទីទូរំលេណារបស់ដល់ដែរដីសាអញ្ចឹងឲ្យបានអ៊ូឡាម៉ាបានប្រាប់មកចំពោះយើងថាយើងកុំចង់សាកជាមួយនឹងថាជាមួយនឹងហ្វីតណាស់ឯសោះណាប៊ីបានប្រាប់ហើយណាឲ្យទៅហ្វីតណាស់កុំទៅចិត្តឯសោះយើងអត់ហ៊ានធានាថាយើងអត់អាចធ្លាក់ទៅក្នុងហ្វីតណាស់នឹងបានទេណាមិនដល់អញ្ចឹងថារឿងឈួបបរហិតខ្លះអញ្ចឹងឯងដូចជារឿងកាត់ឡើងដោយទូរំលាយនិយាយហ្នឹងណាមុនបងទៅសាកឯណាមានសាកណាទៅគេឯងយកឲ្យជាប់នឹងបានឯងហ្វីតណាស់គឺណាប៊ីថាកិច្ចអូហើយអានឹង fitness ទុយទុយចុះមក fitness ធំយើងកុំយកខ្លួនយើងទៅពេងយើងកុំយកខ្លួនយើងទៅសាកថាយើងជាអ្នកអ៊ីម៉ាន់ខ្លាំងចេះមួយយើងអាចការពារបានអត់ទេគ្រោះថ្នាក់បំផុត fitness ហ្នឹងអញ្ចឹងបើយើងគួរតែខ្លាចគេហៅថា fitness យកអគុណចាន់ទូរំលេងចាំជើងបន្តទូរំលេងអញ្ចឹងបានថាគ្រាន់តែរឿងតូចតាចមួយម្នាក់មិនអាចទប់ទល់បានផងគាត់ថាឲ្យអាចមិនឲ្យអញទៅហ្មងបងអញជួចងាប់ហើយហើយមើលគេទៅគេមកវិញគេជាឃើញទេចិត្តណាស់ហើយចិត្តណាស់យើងប្រាប់ទៅគាត់អត់ជឿគាត់ស្អប់យើងប្រខឹងយើងយាយគាត់ចង់ជារហូតអ្នកខ្លះក៏ថាមិនហើយមិនចង់ឲ្យអញជាឬក៏មិនគាត់ថាអញ្ចឹងញ៉ឹងនេះគ្រាន់តែរឿងតូចតាចមួយមកចុះតម្រាំនឹងរឿងហ្វីតទៅដាច់យ៉ាទៀតសួរថាតើមាននរណាអាចទប់ទល់បានឬក៏អាចមនុស្សស្លាប់ហើយអាចរស់ឡើងវិញនេះគ្រាន់តែ
មនុស្សឈឺអាចឲ្យជាបានទេប៉ុណ្ណឹងចុះតម្រុំមនុស្សស្លាប់ឲ្យឡើងវិញទៀតអ្នកណាថាមិនជឿអាហ្នឹងអានភក់អានខ្លួនអាហ្នឹងរឹតតែខ្លាំងជាងនឹងទៀតគឺមិនមែនជារឿងអល់ឡោះទេអញ្ចឹងឯងបានជាណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាំលោកបានសាថាម៉ាន់សាមីអ៊ិបដាជាលហ្វលយ៉ាន់អានហូហ្វវ៉ាល់ឡោះអ៊ីនណារ៉ាជូលាឡាយ៉ាលាយ៉ាទីហ៊ីវ៉ាហ្វវ៉ាយ៉ាហ្សាប៊ូអានហូមូមីនហ្វយ៉ាតាប៊ីអ៊ូមីនម៉ាយូបាទូប៊ីមីនឈុមបាទបានន័យថាយ៉ាបានន័យថានរណាឲ្យបានលឺអំពីដាជាលបានទេបានលឺថាដាជាលនឹងចាញ់ហើយចូលឲ្យគេរត់គេចឲ្យឆ្ងាយរត់គេចឲ្យឆ្ងាយហើយទៅកុំទៅរកក្បែរវាជាពិសេសប្រសិនបើអាចរត់ទៅទឹកដីមកកាសនិងរត់ទៅទឹកដីម៉ាឌីណាពីព្រោះមានតែទឹកដីមកកាសនិងទឹកដីម៉ាឌីណាទេដែលដាជាលចូលបានអានដាជាលបានអានផាទីឡានមកកាសនិងម៉ាឌីណាដោយដែលទួនទួនយើងបានលើកឡើងមិញដោយទួនអាប់ដុលឡោះក៏បានលើកឡើងមិញអញ្ចឹងនៅពេលដែលស្ដាប់ឮហ្នឹងកុំចង់ទៅតតល់មួយវារត់ឲ្យឆ្ងាយរត់ទៅរកកន្លែងដែលស្លាមាត់ដោយដែលយើងទៅមកកាសម៉ាឌីណាបានប្រាប់ថាមកកាសវាចូលបានទេម៉ាឌីណាវាចូលបានទេយើងរត់ទៅកន្លែងហ្នឹងប្រសិនបើយើងដឹងថាមានតាយ៉ាងហើយប្រសិនបើយើងដឹងថាមានតាយ៉ាងហើយអញ្ចឹងគាត់ថាយ៉ាងម៉េចខ្ញុំសូមស្បត់ជាមួយនឹងអល់ឡោះជាម្ចាស់ថាបរោះម្នាក់នឹងទៅជួបវាហើយគាត់គិតថាគាត់នឹងមានជំនឿហើយគាត់គិតថាគាត់អាចតទល់ជាមួយតាយ៉ាលបានហើយយ៉ាត់តាប៊ីអ៊ូពេលនោះគាត់ក៏បានដើរតាមតាយ៉ាលនឹងតែម្ដងជឿតាមតាយ៉ាលនឹងតែម្ដងដោយសារអីដោយសារតែនៅឈុបហាដែលតាយ៉ាលនឹងបានបញ្ចូលមកក្នុងខ្លួនប្រុសនឹងដូចយើងឡើងមកអញ្ចឹងណាចូលប្រគំចូលសារអត់បានចូលប្រគំដោយសារតែទល់អត់បានទទួលបានវីរុសមេរោគចូលអញ្ចឹងគឺយើងគេថាប្រិតទៅចាំទឹកដីម៉ាឌីណានិងទឹកដីមកកាសដើម្បីការពារខ្លួនយើងអំពីដាច់នេះគឺជាវិធីសាស្ត្រមួយចំនួនដែលយើងលើកឡើងថាជាលក្ខណៈសង្ខេបប៉ុន្តែឃើញដូចម៉ោងនេះទៅច្រើនម៉ោងហើយមែនទែនអត់អីទូររលួយអ៊ីនសាឡោះអាចបញ្ចប់បានយ៉ាអានេះសល់មួយចំណុចទៀតគឺតទៅនឹងការស្លាប់របស់ដាជាលអញ្ចឹងខ្ញុំសូមនិយាយដោយសង្ខេបថានៅពេលដែលដាជាលចេញមកអញ្ចឹងនៅពេលនោះណាប៊ីអេសាក៏ចេញមកដូចគ្នាដែរក៏ចោះមកដូចគ្នាដែរចោះពីលើមេឃមកដូចគ្នាដែរហើយណាប៊ីអេសានឹងចោះមកនៅខាងឌីមីសនៅឌីមីសនៅខាងស៊ីរីនៅខាងស៊ីរីអញ្ចឹងពេលដែលចោះមកនោះអ្នកដែលមានអ៊ីម៉ានទាំងអស់នឹងដើរតាមណាប៊ីអេសាអាឡៃហ៊ីសាឡាមហើយគាត់នឹងទៅជួបគ្នាជាមួយនឹងអ៊ីម៉ាមម៉ាឌីដូចដែលយើងបានលើកឡើងកាលពីថ្ងៃមុនតើតើនឹងថាអ៊ីម៉ាមម៉ាឌីសម្រាប់យ៉ាងទីក្រោយនឹងទីក្រោយណាប៊ីអ៊ីសាសម្រាប់យ៉ាងទីក្រោយអ៊ីម៉ាមម៉ាឌីណាប៊ីអ៊ីសាសម្រាប់យ៉ាងទីក្រោយអ៊ីម៉ាមម៉ាឌីដែលមានរីវ៉ាយ៉ាត់ថានៅពេលសុវុនៅវកទូសុវុអញ្ចឹងនៅពេលដែលដាជាលវាចោះវាចេញមកណាប៊ីអល់ឡោះក៏ឲ្យណាប៊ីអេសាចោះពីលើមេឃមកដើម្បីអីទូនាទីរបស់គាត់គឺដើម្បីសម្លាប់ដាជាលហើយដាជាលគ្រាន់តែឃើញណាប៊ីអេសាព្រមវាភ័យវារន្ធត់វារត់ព្រមដូចជាបើព្រមដូចជាក្រមួនឃើញកម្ដៅថ្ងៃអញ្ចឹងឬក៏អំបិលឃើញទឹកអញ្ចឹងវាភ័យវាខ្លាចហើយវានឹងរលាយតែម្ដងប៉ុន្តែដោយសារតែអល់ឡោះបានចាថាត្រូវឲ្យណាប៊ីអ៊ីសាជាអ្នកសម្លាប់ដោយផ្លាច់ដែរអញ្ចឹងហើយទៅបានជាវាអត់
វាអត់ស្លាប់ដោយសារគ្រាន់តែឃើញទេអញ្ចឹងនាវីអ៊ីសាក៏បានតាមទៅដេញតាមដាជាលនឹងរួចហើយក៏ទៅតាមទាន់នៅកន្លែងមួយគេថាលុតបាបលុតនៅទឹកដីប៉ាឡេស្ទីនសម័យនៅសម័យឥឡូវហ្នឹងគឺនៅទឹកដីប៉ាឡេស្ទីនអញ្ចឹងនៅពេលនោះក៏នាវីអ៊ីសាក៏បានសម្លាប់ដាជាលនៅកន្លែងនោះក៏បានសម្លាប់ដាជាលនៅកន្លែងនោះហើយដោយទូនអាប់ដុលក៏បានលើកឡើងមិញថាដាជាលហ្នឹងនិយាយចំមួយដុំយ៉ានេះគឺតាមដាជាលទាំងសំទាំងអស់ហ្នឹងឯងគឺតាមដាជាលសំទាំងអស់បានយកដាជាលនឹងធ្វើជាម្ចាស់គោរពតាមដាជាលថាឲ្យមិនធ្វើអញ្ចឹងទឹកដលណែនាំដាជាលណែនាំមកធ្វើមិនគឺធ្វើអញ្ចឹងយកដាជាលធ្វើជាមេដឹកនាំធ្វើជាមេដឹកនាំអញ្ចឹងនៅពេលដែលមេដឹកនាំវាស្លាប់ហើយពួកនោះក៏បានរត់ចែកជើងគ្នាដែររត់ចែកជើងគ្នាដែរអញ្ចឹងពេលនោះខែកងតបរបស់ណាប៊ីអ៊ីសាជាមួយនឹងកងតបរបស់អ៊ីម៉ាមម៉ាឌីនឹងក៏បានតាមសម្រាប់អ្នកដែលកងតបដែលដើរបង្កវិនាសកម្មនៅលើផែនដីហ្នឹងព្រោះពេលហ្នឹងគឺវាបដាបង្កវិនាសកម្មហើយបង្កវិនាសកម្មនៅលើផែនដីហើយអ្នកណាដែលមិនតាមវាគឺស្លាប់ទាំងអស់អ្នកណាដែលមិនជឿវាគឺត្រូវតែទទួលទោសទាំងអស់អត់មានអ្នកណារស់ម្នាក់ទេអ្នកដែលមិនតាមវាអញ្ចឹងតបដែលតាមវានេះគឺត្រូវបានបែកគេថាបាក់តបហើយក៏បានរត់ទៅពួនហើយនៅពេលនោះតបអ៊ីស្លាមក៏បានតាមសម្រាប់ពួននឹងដូចគ្នាណាដែលនៅក្រៅថ្មឬក៏នៅក្រៅដើមឈើលើកលែងតែថ្មហើយនឹងដើមឈើហ្នឹងវាហើយមកប្រាប់ផងយ៉ាមូស្លីមតាអាឡាគូណាយ៉ាហូឌីយនបកទូលូគេណាអោបងប្អូនអោអ្នកអ៊ីស្លាមមកនេះនេះនៅពួនក្រៅខ្ញុំនេះគឺយ៉ាហូឌីចូលមកសម្រាប់វាចុះចឹងលើកលែងតែដើមឈើមួយចែកដើមកកតលើកលែងតែដើមកកតហ្នឹងដែលវាមកពួននៅកន្លែងហ្នឹងហើយវាជួយលាក់វាអត់ប្រាប់ទេស្ងៀមបន្តមកគាត់ហ្នឹងឯងដល់ស្ងៀមផងនេះហ៎ឯងដល់ស្ងៀមហ៎ឯងដល់ស្ងៀមយេយ៉ាយ៉ាចឹងនេះគឺជាការនៃបកស្រាយដោយសង្ខេបតទៅនឹងការសម្លាប់របស់នាប៊ីអេសាដែលគាត់បានសម្លាប់ដាជាលគឺគាត់នឹងទៅតាន់នៅដីប៉ាឡេស្ទីននៅកន្លែងលុតមួយហ្នឹងហើយគាត់បានសម្លាប់ដាជាលអញ្ចឹងនេះគឺអ្វីដែលខ្ញុំចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយប្រសិនបើមានពាក្យសម្ដីឬក៏កាយវិការត្រង់ណាមួយដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសហើយសូមសល្លឡោះអាឡានាប៊ីយានាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ី Alhamdulillah masyaallah អរគុណយ៉ាងជ្រាលជ្រៅចំពោះទូរំនេះដែលបានបកស្រាយចុងក្រោយគេហើយក៏ដូចជាទូរបស់យើងដែលបានបកស្រាយយ៉ាងក្បោះក្បាយតកតងទៅនឹងបញ្ហាហ្វីតណាស់នឹងការលេចចេញមករបស់ដាជាលយាតាមពិតលិនជក់ចិត្តមែនទែននៅក្នុងរឿងរ៉ាវទាំងអស់ដោយសារវាជាសាច់រឿងដ៏សំខាន់ញ៉ែហើយវាគឺជាអ្វីដែលវានឹងកើតឡើងដោយដែលរ៉ាសូលឡោះបានប្រាប់យើងរួចជាស្រេចយ៉ាអញ្ចឹងចង់ទេថារឿងរ៉ាវទាំងអស់នេះមិនមែនជារឿងធម្មតាទេណាមែនទេសិតតែជារឿងដែលអកំបាំងរឿងដែលយើងមិនអាចដឹងបានតាមរយៈនារាមួយឡើយលើកលែងតែរ៉ាសូលឡោះសល្លឡោះឲ្យសាមបានប្រាប់មកសិតថារឿងទាំងអស់ហ្នឹងបើយើងយកអាកលទៅពិចារណាយកទៅគិតណាសូម្បីតែអ្នកនោះបញ្ញាឆ្លៀសវ័យណាដោយចង់កុហកចង់រៀបរាប់អំពីរឿងរ៉ាវដែលវានឹងកើតឡើងណា
សួរថាអ្នកណាមានលទ្ធភាពនៅក្នុងការតុបតែងឬតាក់តែងរឿងទាំងអស់ហ្នឹងទួលអ្នកកោបលើសួរមួយមានទេទួលកោបចាំក្រុមសួរអ្នកនិពន្ធយ៉ាអ្នកនិពន្ធណាមួយដែលមានសិទ្ធិនិយាយអំពីសិផាត់លក្ខណៈរបស់ទេជើលអញ្ចេះវាមកនឹងវាធ្វើអញ្ចេះមួយអញ្ចេះមួយណាវានឹងកាត់ឡើងអត់មានទេអត់មានទេអញ្ចឹងរឿងទាំងអស់នេះយើងបានទទួលមកពីណាមកទូនទូនមីមីបងប្អូនទាំងអស់អំពីរ៉ាស៊ូលុលឡោះសល្លោះសាឡាមដែលអលឌីឡាយន្តីគូអានិលហាវ៉ាអ៊ីនហ៊ូវ៉ាអ៊ីឡាវ៉ាហ៊យូយូហាអញ្ចឹងរ៉ាស៊ូលុលឡោះនិយាយនេះមិនមែនមកពីការនឹកឃើញរបស់គាត់ទេគឺដោយសារវ៉ាហ៊ីពកពីអល់ឡោះស៊ុបហានូតាថាវានឹងកាត់ឡើងអញ្ចឹងអញ្ចឹងហើយបានថាអាមឌីលឡោះឡាឡានជក់ចិត្តមែនតើនៅក្នុងរឿងទាំងអស់នេះហើយយើងគ្រួចហើយថាភ័យខ្លាចជាមួយនឹងការហ្នឹងហើយស៊ីចម្រៅទៅរឿងនេះគឺជារឿងមួយដែលសំខាន់ណាស់ដែលយើងអរគ្នាត្រូវការរំលឹកគ្នាទៅវិញទៅមកក្នុងនាមយើងជាអ្នកមានជំនឿចំពោះអល់ឡោះស៊ុបហានតាឡាមានអ៊ីម៉ានចំពោះថ្ងៃអាខិរ៉ាត់យ៉ាអញ្ចឹងយើងសាច់រឿងទាំងអស់នេះគឺជាសាច់រឿងដែលសំខាន់ណាស់ដែលយើងអរគ្នាត្រូវដាស់រំលឹកគ្នាយ៉ាចឹងយ៉ាដេសាពីវេលាមានកំណត់យ៉ាហើយក៏សូមថ្លែងអរគុណសាជាថ្មីចំពោះទូនទូនរបស់យើងដែលបានខិតខំយ៉ាយ៉ាអ៊ីនសាឡោះយើងនឹងជួបនឹងមានសំណួរទូរំលីមានជួបជួយអានទេមកលិនសូមអរគុណទូនទូនដែលបានខិតខំស្រាវជ្រាវនឹងទៅនឹងហាឌីសរបស់រ៉ាស៊ូលឡោះសាឡោះសាឡាមដើម្បីយកមកចែករំលែកជាការចែករំលែកចំណេះដឹងទៅដល់ពុះមួយបងប្អូនអ៊ីស្លាមរបស់យើងយ៉ាអញ្ចឹងលឹងក៏សូមអរគុណដែរចំពោះពុះមួយអ៊ីស្លាមដែលបានចំណាយពេលវេលារបស់គាត់រយៈពេល1ម៉ោងឬក៏ម៉ោងកន្លះនេះដើម្បីដឹងនៅអ្វីដើម្បីដែលវាមានសារៈសំខាន់នៅក្នុងជីវិតរបស់យើងនោះយ៉ាអញ្ចឹងនៅពេលដែលយើងដឹងរឿងអស់នោះយើងដឹងអំពីរបៀបការពារវាណាដូចទូរំលីបានលើកឡើងមិញសំខាន់ណាអញ្ចឹងយើងដឹងនៅពេលដែលយើងដឹងហើយដឹងយើងដឹងរបៀបការពារជាងយើងអត់សូវភ័យប្រហែលនេះមានតែថាយើងភ័យជាមួយនឹងមានគេហៅមានរបស់ការពារគឺយើងមិនសូវភ័យទេណាអញ្ចឹងហើយបានទូទួលរបស់យើងក៏បានលើកឡើងអំពីភាពគ្រោះថ្នាក់របស់វាចេះមួយចេះមួយទីបញ្ចប់យើងមានដំណោះស្រាយណាមិនចឹងទូរំលីយ៉ាអញ្ចឹងអ្វីដែលទូរំលីបានលើកឡើងមកវាគឺជាមធ្យោបាយនឹងការការពារយ៉ាហើយនឹងដើម្បីឲ្យយើងទាំងអស់នេះរួចផុតអំពីភាព victor ទាំងនេះយ៉ាអញ្ចឹងទូរំលីមានជាសំណួរសូមទូរំលីជួយអានតិចមកចាទៅទុនហើយបើយើងមានពេលវេលាទេមកមើលឃើញគាត់សួរថាតើទូនលិនមើលអត់ឃើញទូរំលីឈ្មោះអារីហ្វីនអារីហ្វីនគាត់ថាទូនតយ៉ាលកើតនៅខ្ញុំធ្លាប់លើទូនខាងតាប់លេខគាត់ថាតយ៉ាលកើតហើយហើយគាត់ថាតាយើត្រូវបានអល់ឡោះចងនៅបាតកោះក្នុងសមុទ្រមិនដឹងថាកោះណាទេយាទូរវិដឹងនេះកោះណាជួយប្រាប់គាត់ផងទូរទូរមីឆ្លើយដែរយាសុំឲ្យទូរវិជួយឆ្លើយតែម្ដងដូចភាសាពីវេលាយើងខាច់ជាមួយនឹងឈ្មោះអារីហ្វីនដែលគាត់បានសួរសំណួរគឺជាសំណួរមួយដែលល្អដែរយើងសំខាន់ណាស់ទូរនេះយ៉ាសំខាន់មែនតើមានការខ្វែងយោបល់គ្នាជារវាងសាសនាវិទូអ៊ីស្លាមតើតើនឹងតាយ៉ាលតើតើនឹងតាយ៉ាលនេះហើយមានហាឌីសមួយហើយហាឌីសតាមីមដារីប្រហែលជាវគ្គក្រោយយើងនឹងលើកយកហាឌីសនឹងមកនិយាយឲ្យបកកោះក្បាច់នេះទេណាអ៊ីនសាឡោះទូរនេះកើតយ៉ាយ៉ាយ៉ាយើងមានវគ្គបន្តយ៉ាយើងថា hadith jassasa
រាជសារសាសហ្នឹងដែលតាមីមដារីគាត់បានជិះសំពៅនៅក្នុងសមុទ្រហ្នឹងហើយក៏បានដែរដែរទៅក៏ដាក់ដោយសារមានខ្យល់ព្យុះមានអីហ្នឹងក៏បានទៅលើកោះមួយហ្នឹងក៏បានជួបហើយដែលថាជាហ្នឹងហើយថាជាតយលនៅថាជាតយលក៏ប៉ុន្តែគ្រាន់តែរឿងហ្នឹងខ្ញុំចង់រំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយនៅរំលឹកដល់បងប្អូនទាំងអស់គ្នាថាតាមពិតវាមិនមែនជាយើងថាអាចថាវាមិនមែនជារឿងរបស់យើងទេដែលកំណត់ថាដេយលកើតហើយឬនៅដេយលមិនតាន់កើតទោះបីវាកើតហើយក៏ដោយក៏ប៉ុន្តែវាអត់តាន់ចេញទេអាចិតណាស់ដោយដែលទូលយកោបានលើកឡើងមកចឹងចិត្តណាស់របស់វានៅពេលដែលវាចេញមកនេះគឺរយៈពេលតែ40ថ្ងៃគត់ថ្ងៃទី1មានរយៈពេល1ឆ្នាំថ្ងៃទី2 1ខែថ្ងៃទី3 1សប្តាហ៍ហើយថ្ងៃទី4រហូតដល់ថ្ងៃទី40ហ្នឹងគឺមួយថ្ងៃមួយថ្ងៃ24ម៉ោងដូចយើងធម្មតាប្រហែលអញ្ចឹងសំខាន់យើងបន្ទាប់ពីយើងដឹងថាតយ៉ាវាមានលក្ខណៈចេះចេះចេះមានលក្ខណៈចេះចេះអញ្ចឹងយើងត្រូវមានវិធីយ៉ាងម៉េចការពារខ្លួនយើងដូចដែលយើងបានរៀបរាប់មិញការពារកុំឲ្យចាញ់នឹងតយលហ្នឹងឬក៏សុំឲ្យជាបាត់អំពីប្រការតយលហ្នឹងដោយដែលនប៊ីយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសឡាមបានណែនាំដោយដែលនប៊ីយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសឡាមបានណែនាំហើយដូចជាមានអ៊ុលម៉ាខ្លះគាត់ថាមានបរិសម្ភៈនៅមាឌីណាឈ្មោះដាអ៊ីប៊នុសៃយ៉ាតគាត់ថានឹងហើយដែលជាតយលគាត់ថានឹងដែលជាតយលក៏ប៉ុន្តែរឿងនោះគឺជារឿងមួយដែលមានការស្មុគស្មាញប្រហែលជាអាចយើងអាចនឹងលើកឡើងប្រសិនបើយើងពិភាក្សាទៅឃើញថាវាគួរយកមកលើកឡើងយើងនឹងលើកឡើងរឿងហ្នឹងណាអ៊ីនសាឡោះទូនបុបការអ៊ីនសាឡោះយ៉ាយ៉ាអរគុណនេះគឺតេតតងហើយសាច់រឿងហ្នឹងគឺមានមែនសាច់រឿងហ្នឹងគឺមានមែនគឺថាដេយ៉ាហ្នឹងវានៅលើកោះហ្នឹងហើយដល់ពេលវានឹងចេញមកដល់ពេលវានឹងចេញមកដោយដែលអល់ឡោះបានសន្យាគ្រាន់តែតេតតងនឹងយើងអាកីដារបស់អាលីសណាវលជាម៉ាយើងជាអ្នកដែលមានជំនឿគឺយើងជឿតាមអ្វីដែលអល់ឡោះប្រាប់នៅក្នុងគម្ពីរអល់កុរអានជឿតាមអ្វីដែលនប៊ីយើងប្រាប់នៅក្នុងសុណាហ៍របស់គាត់ sallallahu alaihi wasallam ដោយមិនបន្ថែមដោយមិនបន្ថយដោយមិនកែប្រែអត្តន័យដែលអ្នកខ្លះគាត់ហៅតាក់វេលអត្តន័យដើម្បីសម្រួលទៅតាមខ្លឹមសារដែលបាត់បានគឺអត់ទេគឺយើងជឿតាមអ្វីដែលផតាងដែលបានបញ្ជាក់ជឿតាមអ្វីដែលផតាងបានបញ្ជាក់យ៉ាងអរគុណច្រើនអូខេអរគុណច្រើនទូរំលីហ្នឹងហើយអ៊ីនសាឡោះម្ចាស់សំណួរអ៊ីនសាឡោះសង្កេមថាយ៉ាមានសំណួរគាត់ដដែលគាត់ថាទួនដាច់យ៉ាមានឪពុកម្ដាយបាទមកទូរកាត់យីដងតែមានជាកូនចាញ់អត់ហ្នឹងព្រោះអ៊ីបនុអាដាមយ៉ាតែដាច់យ៉ាគឺជាកូនចាញ់អាដាមវាគឺជាមនុស្សនិយាយចំទៅវាជាមនុស្សដូចយើងវាត្រូវការមានឪពុកម្ដាយមានត្រូវការអ្វីៗគ្រាន់តែនៅត្រង់ចំណុចនេះយើងមិនមានផុសតាច្បាស់លាស់ថាវាយ៉ាងម៉េចនោះទេវាឪពុកឈ្មោះអីម្ដាយឈ្មោះអីមានអត្តសញ្ញាណប័ណ្ណលេខប្រហែលគឺយើងអត់ដឹងទេបាទគ្រាន់តែយើងដឹងត្រឹមប៉ុណ្ណឹងអ្វីដែលយើងបានរៀបរាប់មកហ្នឹងគឺយើងដឹងប៉ុណ្ណឹងដោយសារអីដោយសារតែនប៊ីប្រាប់ត្រឹមប៉ុណ្ណឹងហើយវាជារឿងអត់កម្មគឺយើងមិនដឹងលើពីហ្នឹងទេប៉ុន្តែយើងដឹងត្រឹមយើងដឹងត្រឹមថាគាត់គឺជាមនុស្សអាតាយ៉ាហ្នឹងវាជាមនុស្សដូចយើងដែរជាកូនចៅអាដាមដែរយាចំណាពីប្រាប់ពាក់ព័ន្ធទៅនឹងស៊ីហ្វាទៅរូបរាងរបស់តាយ៉ាប្រាប់បានប្រាប់រឿងឪពុកម្ដាយឯងយើងអាចបានថាដោយសារតែគាត់ជាមនុស្សវាជាមនុស្ស
អញ្ចឹងក៏តែការត្រូវតែមានឪពុកមានម្ដាយដូចតែយើងអញ្ចឹងគាត់ថាយើងអត់មានផ្ោតតាំងបញ្ជាក់យើងអត់ហ៊ានថានេះគឺជាគោលជំនឿរបស់អាលីសុណាវ៉ាជាម៉ាអូដើរតាមដាលីលដាលីលថាស្ដាំស្ដាំដាលីលថាឆ្វេងឆ្វេងដាលីលអត់ថាយើងអត់ដឹងនេះគឺជាគោលការណ៍របស់អាលីសុណាវ៉ាជាម៉ាហោហោអូខេមួយទៀតគាត់សួរដូចជាស្តៀងគ្នាដែរគាត់ថាតើដាច់យ៉ាជាមនុស្សឬគឺជាអ្វីផ្សេងអាហ្នឹងគឺដូចតែយើងបកស្រាយបាញ់មិនចឹងណាហើយបោះស្រាយចំនួនអ្នកផ្សេងនឹងចំនួនអ្នកផ្សេងអាណាដេគីអាណាដេគីគាត់សួរថាតើដេជលជាមនុស្សឬជាអ្វីមួយហ្នឹងអាខនអ្នកផ្សេងណាហើយអ៊ីម៉ាំម៉ាឌីស្ថិតនៅក្នុងព្រឹត្តិការណ៍នឹងដែរឬទេអញ្ចឹងដូចតួនក៏បានលើកឡើងហើយថាអ៊ីសាចោះមកហ្នឹងគឺចោះមកសម្រាប់ដេជលនឹងឯងជាមួយនឹងហើយធ្វើមកសម្យ៉ាងក្រោយម៉ាម៉ាឌីហ្នឹងអញ្ចឹងវាអាចស្ថិតក្នុងព្រឹត្តិការណ៍ហ្នឹងអ៊ីនសាឡោះយ៉ាស្ថិតនៅក្នុងសម័យកាលហ្នឹងដែរសម័យជំនួសគ្នាហ្នឹងហើយយ៉ាសម័យកាលជំនួសគ្នាអញ្ចឹងដូចទួនបាទបកស្រាយហើយដេជើហ្នឹងជាមនុស្សឬជាអ្វីមួយផ្សេងអញ្ចឹងគាត់បានប្រាប់ថាគឺជាអំបោបនីអាដាមយ៉ាអញ្ចឹងមិនមែនជាវត្ថុដូចគេឡើងទេណាវាជាអំបោរបស់បនីអាដាមតែក្នុងលក្ខណៈដាលែលដូចទួនក៏បានលើកឡើងអัลฮัมดุลิลลาห์អាចបោះក្បាយហើយវាពោលថាតកតងទៅនឹងដេជលនេះវាគឺជារឿងអាចកំបាំងអញ្ចឹងយើងអាចដឹងបានតាមរយៈវាហីយ៉ាឡោះស៊ុបហានហ៊ូវ៉ាតាឡាតាមហាឌីសរបស់រ៉ាសូលុលឡោះសុលឡោះបានបញ្ជាក់ហើយបើសិនបើយើងនិយាយអ្វីដែលមិនតកតងទៅនឹងដេជលនឹងវាអត់មានអំណះអំណាងច្បាស់លាស់មកពីកម្រិតរបស់យើងហ្នឹងឬក៏មកពីការសម្អាតសម័យយើងមិនអាចទៅបានទេចាចឹងឡែកហ្នឹងយើងសុំបញ្ឈប់ត្រឹមកន្លែងហ្នឹងយ៉ាយ៉ាណាមានសំណួរទៀតទេទូអាប់ដុលឡោះទូរ៉ាប់នេះបើអត់ទេដូចសារពីវេលាយើងក៏ចិត្តដល់ទីបញ្ចប់តែដូចមានសំណួរវិញដែរសុខសុំមួយទៀតមកចាឥឡូវយើងសុំបញ្ចប់ទៅប៉ុណ្ណឹងទៅចេះបើមិនបើអាចយើងសំណួរគាត់ថាតើយល់អានថាអូខេលន់សំអានអោយមិនសំអានតិចចុះហ្នឹងយ៉ាជពាក់គាត់សិនក៏បានអ្នកខ្លះថាពីវេលាខ្លាចមានអ្នកខ្លះគាត់ថាតើយល់កើតហើយគាត់ថាតាំងពីសម័យរ៉ាសូលឡោះមានបរិសម្នាក់ជាជនជាតិបារាំងគាត់ធ្វើជំនួញជាមួយនឹងពួកអារ៉ាប់ហើយបរិសនោះបានបង្វែរបានបង្វែងទៅកោះតើយល់ហើយតើយល់សួរបរិសនោះតើនប៊ីមូហាំម៉ាត់អាខៀតហ្សាម៉ានចេញនៅតើនប៊ីមូហាំម៉ាត់អាខៀតហ្សាម៉ានចេញហើយឬនៅហើយបរិសនោះឆ្លើយថាចេញហើយហើយអ្នកតាមនប៊ីមូហាំម៉ាត់ច្រើនអត់បរិសនោះឆ្លើយថាសំណាងណាស់បើមិនចង់ទេអញនឹងទឿញវាឲ្យធ្លាក់ក្នុងនរកអល់ឡោះហើយបរិសនោះបានចូលសាសនាអ៊ីស្លាមទួនខ្ញុំចាំនិយាយបានទូនខ្ញុំចាំនិយាយបានគាត់ប៉ុណ្ណឹងមានចាំបានប៉ុណ្ណឹងទូនអត់ទល់អានសារខ្មែរតឹងទេទូនអូនគាត់មកយ៉ាងណាណតតអតីតណតតទេ
គាត់នេះនិយាយដូចថានេះដែរណាកុំឲ្យខឹងម៉ាស់ម្ចាស់ខោនម៉ាស់ចាន់ច្រើនណាអឺអរគុណចាទូរ៉ាន់ដុលឡោះដែលបានអានសំណួររបស់អ្នកម្ចាស់សំណួរហើយលិនក៏សូមអធិស្ឋានចំពោះម្ចាស់សំណួរដែរដែលថាពេលវេលាខាច់មែនតើយើងស៊ីម៉ោងអស់ច្រើនមែនតើអញ្ចឹងដែលថាសំណួរនេះពួកលិននឹងលើកឡើងមកបកស្រាយឡើងវិញអ៊ីនសាអល់ឡោះណាបើមិនខុសតទេយើងនៅមានកម្មវិធីនៅខាងមុខទៀតណាឬក៏ទូរ៉ាន់នេះជួយបកស្រាយយ៉ាបើតាមខ្ញុំស្ដាប់ដែលទន់ដល់អានបាញ់មិញហ្នឹងគឺដូចនឹងសាច់រឿងដែលយើងនិយាយហ្នឹងសាច់រឿងតាមដារីដែលគាត់ជីសំពៅជីហ្នឹងហើយហ្នឹងជីកប៉ាចាំមើលថាវាសាច់រឿងនេះវាវិញវិញហ្នឹងហើយហ្នឹងចាំវាក្រោយទៅអ៊ីនសាអល់ឡោះយ៉ាដូចសាច់រឿងតាក់តងវាក្រោយយើងនឹងលើកយកហ្នឹងហើយចឹងហើយបាទលិនដាយ៉ាសូមអធិស្ឋាននិងសូមអរគុណទស្សនៈរបស់អ៊ូឡាម៉ាដែលគាត់មានការខ្វែងរបស់គ្នាតើវានឹងតាយ៉ាឬក៏មិនមែនហើយដូចអ៊ីប៊នសៃយ៉ាត អ៊ីប៊នសៃយ៉ាតក៏អ៊ូឡាម៉ាគាត់ខ្វែងរបស់គ្នាថាតាយ៉ាឬក៏មិនមែនដែរអញ្ចឹងសូមបីតានប៊ីយើងខ្លួនឯងសូមឲ្យសាឡាំលោកក៏មានការស្ទាក់ស្ទើរក្នុងការកំណត់ដែរភាសាឯងភាសាតោះជាងបានថាគោលការណ៍លិសនាវ៉ាយ៉ាម៉ាគឺឈោននៅលើរឿងហ្នឹងយ៉ាដោយសារពីវេលាមានតែ1ម៉ោងទូរនីហើយយើងវាក្មិនមានតែ14នាក់យ៉ាយើងមានរយៈពេលតែ1ម៉ោងហើយអញ្ចឹងទេមិនថាអ្វីដែលយើងត្រូវលើកឡើងមកវាច្រើនហើយណែអញ្ចឹងចំណុចដែលសំខាន់បំផុតដែលយើងបានសង្ខេបមកនេះគឺសង្ខេបខ្លីមែនទែនហើយដោយសារវាជាសំខាន់ជាងនឹងទៅទៀតហ្នឹងយើងរឿងមួយចំនួនទៀតបើយើងយកចំណុចសំខាន់មកអញ្ចឹងអ៊ីនសាអល់ឡោះចំណុចដែលសំខាន់ទៀតប៉ុន្តែវាច្រើនដោយសារវាច្រើនយើងអាចលើកយកមកបកស្រាយអស់នៅក្នុងម៉ោងដ៏ខ្លីនេះអញ្ចឹងទេមានតែការសូមអាហ្វនិងអធិស្ឋានចំពោះបងប្អូនដែលបានចូលរួមនៅក្នុងការសួរជាសំណួរនេះអញ្ចឹងអ៊ីនសាអល់ឡោះដោយលើបានសន្យាបានមិញថាអ៊ីនសាអល់ឡោះពួកទូនទួររបស់យើងនឹងអ៊ីនសាអល់ឡោះលើកឡើងយកមកពិភាក្សានឹងបកស្រាយបន្ថែមទៀតនៅឱកាសក្រោយអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងលិនទូនទួនអត់មានអីទៀតទេទូនទួនយ៉ាអស់ចិត្តនៅអត់ទេលើម៉ោងយូរហើយម៉ោងអរគុណច្រើនហើយជាសាស្ត្រថ្មីម្ដងទៀតយើងចឹងអានេះហើយអ្វីដែលជឿនទួនរបស់យើងមានលទ្ធភាពនៅក្នុងការរួមចំណែកសូមបញ្ជាក់តិចតួយ៉ាងណាក៏ដោយវាគ្រាន់តែជាស្បៀងមួយដើម្បីជួយដាស់តឿនយើងទាំងអស់គ្នាដើម្បីឲ្យយើងកោតខ្លាចចំពោះអល់ឡោះស៊ុបហានវតអាឡាដើម្បីខិតខំធ្វើអាម៉ាល់អ៊ីបដាតសាងនៅអាម៉ាល់សាលេះដោយសារថ្ងៃគីយ៉ាម៉ាត់វាពិតជានឹងកើតឡើងហើយសញ្ញាដែលថាវាកើតឡើងនោះនឹងចិត្តម្ដងនោះគឺវាកើតឡើងច្រើនមកហើយហើយដេជើលវានឹងចេញមកហើយនឹងនាំវេទនាដល់កុសលៈបំផុតមកចំពោះខ្ញុំរបស់អល់ឡោះស៊ុបហានវតអាឡាអញ្ចឹងយើងត្រូវតែខិតខំការពារអ្វីសំខាន់គឺយើងជឿនឹងអ្វីដែលរសូលបានប្រាប់មកហើយយើងរួមមតិបាយដើម្បីការពារនឹងយើងនឹងស្លាមាត់យ៉ាអញ្ចឹងអ្វីដែលផ្សេងពីនោះគឺយើងអ៊ីនសាអល់ឡោះយើងនឹងសិក្សាបន្តទៀតយ៉ាអញ្ចឹងសម្រាប់ប៊ូលិនដែលជាអ្នកសម្របសម្រួលក្នុងកម្មវិធីនេះគឺសូមអរសាជាថ្មីចំពោះបងប្អូនតោះដែលបានចំណាយពីវេលាតាមដាននឹងហើយអរគុណចំពោះទូនដែលជាខ្មិនរបស់យើងក្នុងពេលនេះដែរសូមអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យយើងទាំងអស់គ្នារួចផុតអំពីហ្វីតណាស់ដេជាលហើយសូមអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យយើងទាំងអស់គ្នាតតាប់មេថាអ៊ីម៉ាន់ណានៅក្នុងគូជំនឿរបស់ដល់ត្រឹមត្រូវរបស់អាហ្លីសុនណាទីវលជាម៉ាអ៍ហើយអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាម្ចាស់ដែលជាអ្នកធ្វើឲ្យ
allazina amanu ដែលមានជំនឿនោះគឺនឹងណអណានៅលើអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងនឹងសូមបញ្ចប់តែប៉ុណ្ណេះដោយឡាហ្វាស់វ៉ាប៊ីឡាហ៊ីតោហ្វីកវលហ៊ីដាយាវ៉ាសឡាមុអាឡៃគុមរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូយ៉ាអប៊ុនជានស៊ុបហានាកឡោហ៊ុមវ៉ាបិហាំឌិកអឈហ៊ូអាឡាអ៊ីឡាហ៊ីវ៉ាអស្តាហ្វីរុកវ៉ាអត់ូបអ៊ីលៃអស្តាហ្វីរុកវ៉ាអត់ូបអ៊ីលៃអស្តាហ្វីរុក